ឥឡូវនេះមុននឹងយើងចាប់ផ្ដើមពិនិត្យមើលនីតិវិធីហើយនឹងរបៀបធ្វើការងារសង្កេតការនៅថ្ងៃបោះឆ្នោតនិងរាប់ទឹកឆ្នោតរួមទាំងនៅថ្ងៃសរផងមុនដំបូងយើងពិនិត្យមើលអំពីគេហៅថាកម្រងសំណួរកម្រងសំណួរនេះយើងថាមានរហូតដល់35សំណួរនោះណាមាន35សំណួរច្រើនដែរ35ចំនួនសំណួរហើយយើងទីទៀតនេះយើងនឹងមានការពន្យល់ដំណាក់កាលមួយមួយហើយតេតទៅនឹងសំណួរនៅក្នុងដំណាក់កាលមួយមួយនៅក្នុងរយៈពេលណាមួយដែលអស់លោកស្រីដែលជាអ្នកសង្កេតការនឹងត្រូវយកចិត្តដាក់មើលសំណួរមួយមួយដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងថាមានឥឡូវនេះសំណួរយើងមានរហូតដល់35សំណួរហើយនឹងមានតារាងមួយចំនួនទៀតដែលចាប់ផ្ដើមពីថ្ងៃសរមករហូតមកដល់រាប់ស្លឹកឆ្នោតរហូតដល់គេបូកសរុបលទ្ធផលបញ្ចប់ស្លឹកឆ្នោតណានេះសនួររហូតច្រើនកត់ត្រាលទ្ធផលណាគណៈបកលទ្ធផលគណៈបកហើយនឹងនេះទី35ហើយរហូតដល់មានបញ្ហានៃយើងកត់ត្រាមិនដឹងរបស់គណៈបកណាចង់បញ្ចប់នេះគឺជាតម្រងឬក៏យើងថាកម្រងសំណួរសម្រាប់សង្កេតថ្ងៃបោះឆ្នោតនិងរាប់លើកឆ្នោតឥឡូវនេះយើងចាប់ផ្ដើមពីដំណាក់កាលទី1ដំណាក់កាលទី1ដែលអ្នកសង្កេតការយើងនឹងចាប់ផ្ដើមធ្វើការបានន័យថាយើងតាមសង្កេតមើលនៅថ្ងៃសរនិយាយខាងដើមនឹងគឺថាថ្ងៃសរគឺថ្ងៃ2ច្បាស់គឺថាគ្មានសកម្មភាពឃោសនាណាគ្មានសកម្មភាពឃោសនាអញ្ចឹងនៅក្នុងនឹងគឺថាយើងត្រូវមើលថាតើមានការឃោសនាអីអត់នេះគេហាមណារូបបញ្ជាក់ថាហាមរាល់ការឃោសនាហាមគឺថាចាប់ផ្ដើមមកពីម៉ោង00មានន័យថាម៉េច00មានន័យថាចាប់ផ្ដើមមកពីថ្ងៃទី2ម៉ោង00មានន័យថាព្រលឹមចាប់ផ្ដើមពីចូលព្រលឹមមកព្រលឹមនៃថ្ងៃទី2ហ្នឹងគេថាមិនឲ្យមាននិយាយចំចូលថ្ងៃទី2គេថាមិនឲ្យមានការឃោសនាបោះឆ្នោតឬក៏ការគម្រាមកំហែងណាមួយទេហើយមែនតើមិនត្រឹមដល់ថ្ងៃទី2ទេការដែលហាមមិនឲ្យឃោសនាបោះឆ្នោតហើយនឹងការគម្រាមកំហែងនេះរហូតដល់ថ្ងៃបោះឆ្នោតណារហូតដល់ថ្ងៃបោះឆ្នោតមិនឲ្យមាននេះមិនមែនត្រឹមថ្ងៃទី2ទេហើយយើងដឹងហើយថាស្អីទៅដែលហៅថានៃការឃោសនាបោះឆ្នោតដែលគេហាមហ្នឹងនេះមានតាំងពីការធ្វើក្បួនហយាត្រាប្រជុំផ្សព្វផ្សាយចាក់ផ្សាយបិទឃោសនាលាក់ណាគេហាមហើយស្នួរដែលយើងយកចិត្តដាក់ដើម្បីយើងតាមមើលមែននេះកម្រងសំណួរមិញហ្នឹងដែលខ្ញុំនិយាយខាងដើមមិញមានពី1ដល់3ពី1ដល់3ហ្នឹងគឺថាយើងពិនិត្យមើលណាចំនួនទី1គេថាបើសិនជាមានបញ្ហារឿងសកម្មភាពឃោសនាគឺមានបញ្ហាពីប្រុសក្តីបើនៅក្នុងភូមិហ្នឹងភូមិអស់លោកស្រីហ្នឹងដែលលោកកំពុងស្នាក់នៅហ្នឹងបើមានបញ្ហាហ្នឹងគឺថាកើតមានយើងគោះណាមានបញ្ហាណាមានបញ្ហានៅថ្ងៃហ្នឹងប៉ុន្តែបញ្ហាត្រង់ថាឧទាហរណ៍ថាសកម្មភាពឃោសនាកើតមាននៅក្នុងពូនោះមានមែនប៉ុន្តែមានវាមិនមែនតែមួយគណៈបកវាកើតច្រើនគណៈបកណាអញ្ចឹងទៅឧទាហរណ៍ថាកើតច្រើនដែលប្រព្រឹត្តឡើងអ្នកប្រព្រឹត្តឡើងនឹងដោយ
2គណបកអញ្ចឹងយើងគូស2របៀបយើងគូសគូអញ្ចេះដើម្បីយើងងាយស្រួលជាងការយើងកំពុងមើលមួយអញ្ចឹងទៅឃើញមួយកើតឡើងយើងគូសមួយទៅពេលឃើញគណបកមួយទៀតធ្វើសកម្មភាពទៀតយើងគូសមួយទៀតមកមានថា2ប៉ុន្តែពេលដែលគាត់ប្រព្រឹត្តឃោសនាទិញសន្លឹកឆ្នោតទិញអីហ្នឹងពេលហ្នឹងមានអ្នកផ្សេងទៀតគេប្តឹងទេមានប្រជាពលរដ្ឋឬក៏គណៈបកផ្សេងទៀតគេប្តឹងគេមិនសប្បាយចិត្តទីហោថាគណៈបកដែលគេមិនបានឃោសនាហ្នឹងគេមិនពេញចិត្តគេប្តឹងគេដាក់ពាក្យបណ្ដឹងមួយទៅប្តឹងទាំងពីរគណៈបកហ្នឹងណាប្តឹងទាំងពីរគណៈបកហ្នឹងឬក៏គេដាក់ពីរបណ្ដឹងហ្មងគេប្តឹងពីរគណៈបកហ្នឹងតែម្ដងមកបណ្ដឹងគណៈបកមកបណ្ដឹងគណៈបកពីរគណៈបកណាដាក់ទៅគណៈទៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់ណាដាក់ទៅអាចដាក់ទៅថ្ងៃហ្នឹងតែម្ដងអញ្ចឹងការដាក់ទៅហ្នឹងអាចខាងប្រធានហ្នឹងគេកោះប្រជុំទៅតើគេដោះស្រាយឬយ៉ាងម៉េចអាហ្នឹងយើងពិនិត្យមើលទៅបើគេមានការដោះស្រាយយើងទៅសេថាមានការដោះស្រាយណាឧទាហរណ៍ក្នុង2បណ្ដឹងហ្នឹងគេថាគេបានដោះស្រាយប៉ិនបើថាអត់បានដោះស្រាយទេគេថាយើងប្រាប់ថាទាំង2បណ្ដឹងហ្នឹងអត់បានដោះស្រាយណាស្របបណ្ដឹងដែលមិនបានដោះស្រាយបានន័យថាទាំង2ហ្នឹងអត់បានដោះស្រាយទាំង2ហ្នឹងណាអត់បានដោះស្រាយទាំង2អត់បានដោះស្រាយទាំង2ឥឡូវនេះបើភាពប្រុសក្តីដែលយើងរកឃើញថាមានសកម្មភាពឃោសនានៅពេលថ្ងៃសរហ្នឹងពីករណីដែលកើតឡើងដែលប្រព្រឹត្តឡើងដោយគណៈបក2ហើយនឹងមានគេដាក់បណ្ដឹងដែរព្រោះដោយសារគាត់ធ្វើសកម្មភាពឃោសនានឹងខុសច្បាប់ដោយគណៈបកផ្សេងឬក៏ដោយប្រជាពលរដ្ឋហើយឃើញថាមិនទាន់មានការដោះស្រាយឬក៏បានដោះស្រាយហើយណាតែឥឡូវយើងសន្មតថាទីហោថាមិនមានការដោះស្រាយនៅដដែលអញ្ចឹងពីករណីយើងត្រូវរៀបរាប់គេថាគេមានឲ្យពយល់អំពីការរៀបរាប់ករណីហ្នឹងទី1គេថាយើងត្រូវរៀបរាប់គេសួរថានៅណាអញ្ចឹងនៅភូមិយើងនៅភូមិហ្នឹងណានៅភូមិគណៈបកណាប្រព្រឹត្តណាគណៈបកណាប្រព្រឹត្តគណៈបកប្រព្រឹត្តណាគណៈបកណាប្រព្រឹត្តថាលើគណៈបកកប្រព្រឹត្តណាហើយនៅពេលណាថាបងថ្ងៃដដែលអញ្ចឹងយើងដាក់តែម៉ោងទៅថាឥឡូវម៉ោង9ព្រឹកណាព្រឹកហើយសកម្មភាពវិទ្យាហៅថាគាត់បិទផ្សាយអញ្ចឹងទៅណាបិទផ្សាយឬក៏គាត់ហែក្បួនណាថាកើតឡើងដោយសារតែគាត់បិទផ្សាយហើយហែក្បួនណាបិទផ្សាយនិងហែក្បួនទី2យើងអាចពយល់ដូចគ្នាអញ្ចឹងណានៅភូមិអាចនៅភូមិដដែលណាឬក៏ភូមិណាផ្សេងកត់ត្រាទៅនៅភូមិណាណាកត់ត្រាទៅហើយបើកើតនៅកន្លែងហ្នឹងហើយគណៈបកណាប្រព្រឹត្តថាគណៈបកខពេលឡើយនៅម៉ោង11យប់គាត់ម៉ោង11យប់ថាដើរចែកលុយនឹងមានម្ដងទិញស្លឹកឆ្នោតទិញសញ្ញាឆ្នោតអញ្ចឹងយើងពិនិត្យមើលតើរឿងហ្នឹងកើតនឹងវាទិញសញ្ញាឆ្នោតនឹងទិញទៅប្រជាពលរដ្ឋអត់អាចមានបញ្ហាគាត់យល់ឫថាមិនមែនឲ្យលុយទៅប្រជាពលរដ្ឋទេឲ្យលុយទៅសកម្មជនអីចឹងទៅអញ្ចឹងយើងពិនិត្យមើលរឿងហ្នឹងឲ្យបានដិតអន់អាចទៅសេក្បោះក្បាយជាងហ្នឹងណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅក្នុងអ្វីដែលយើងពន្យល់លម្អិតនេះយើងត្រូវទៅពន្យល់ឲ្យបានច្បាស់ថាតើកើតនៅកន្លែងណានៅពេលណាអ្នកណាប្រព្រឹត្តអ្នកណាប្រព្រឹត្តណាគណៈបកកប្រព្រឹត្តគណៈបកខប្រព្រឹត្តគណៈបកកប្រព្រឹត្តនៅពេលណាម៉ោងព្រោះថ្ងៃយើងបានដឹងថានេះវាថ្ងៃ2ណាអញ្ចឹងយើងនិយាយពីម៉ោងហើយសកម្មភាពដែលគាត់ប្រព្រឹត្តល្មើសហ្នឹងស្អីណាយើងសៀវច្បាស់ទៅទាំងអស់នេះយើងអាចជួយដល់ conference យើងដើម្បីយើងបានព័ត៌មានលម្អិតហើយយើងនឹងផ្ទៀងផ្ទាត់វាតើកើតហេតុដូចអញ្ចឹងមែនអត់បាទសូមអរគុណឥឡូវយើងចូលទៅក្នុងដំណាក់កាលមួយទៀតដែលតកតិននឹងថ្ងៃបោះឆ្នោតណានៅដំណាក់កាលនៃថ្ងៃបោះឆ្នោត
ឥឡូវនេះយើងចូលដល់ពិនិត្យមើលការងារសង្កេតនៅពេលបោះស្លឹកឆ្នោតយើងចាប់ដើមពីព្រលឹមនៅថ្ងៃទី3ដូចយើងបាននិយាយពីខាងដើមអញ្ចឹងគេថាយើងចាប់ដើមមកដល់កាយឡ័យធ្វើម៉េចឲ្យមកដល់ម៉ោង 6:30 អ្នកសង្កេតការយើងម៉ោង 6:30 យើងមកដល់កាយឡ័យមកដល់កាយឡ័យមានន័យថាទីហ្នឹងគឺថាយើងវាជាមណ្ឌលកាយឡ័យមណ្ឌលកាយឡ័យណាមណ្ឌលការិយាល័យបានន័យថាវាជាសាលាជាសាលារៀនអញ្ចឹងពេលមកដល់ម៉ោង6កន្លះព្រឹកយើងប្រាប់ទៅប្រធានកាយឡ័យគេដើម្បីថាយើងជាអ្នកសង្កេតការហើយបន្ទាប់មកយើងដើរមើលបរិវេណនៅក្នុងបរិវេណនៃកាយនៅមណ្ឌលកាយឡ័យហ្នឹងគឺថាយើងយកចិត្តដាក់ទៅលើសំណួរទី4ទី6និងទី7នៅថ្ងៃ3ហ្នឹងក៏ដូចជាថ្ងៃ2ដែរគឺថាគ្មានការឃោសនារបស់ឆ្នោតអីទេណាហើយបញ្ហារឿងសន្តិសុខខាងគូច្បងគេមានសេចក្តីណែនាំគឺថាអ្នកដែលសន្តិសុខដើម្បីពិនិត្យជួយមើលរៀបទៅក្នុងដំណើរការរបស់ឆ្នោតហ្នឹងការងារសន្តិសុខហ្នឹងគឺថាការងារសន្តិសុខស្នាប់ធ្នាប់ណាគេការគោចបោគេបានណែនាំថានៅក្នុងបរិវេណហ្នឹង100ម៉ែត្រហ្នឹងគេថាមានមន្ត្រីសន្តិសុខម្នាក់ណាប៉ុន្តែគេអត់មានអាវុធអីទេអត់មានអាវុធទេណានេះបើសិនជាគាត់មានអាវុធមានអីអានឹងមានបញ្ហាណាអត់មានអាវុធទេណាប៉ុន្តែក្រៅពីរង្វង់100ម៉ែត្រហ្នឹងមកក្រៅពីរង្វង់100ម៉ែត្រមកគេថាមានសន្តិសុខទៀតប៉ុន្តែគេអាចមានអាវុធណាដើមអីចឹងទៅអញ្ចឹងតើអ្នកណាក្រៅបរិវេណពីលើពី100ម៉ែត្រមកអានឹងបានអាចមានអាវុធមានអីណាហើយតើអ្នកនឹងជាសន្តិសុខដែលកោចបជាសន្តិសុខសម្រាប់ទទួលបន្ទុកការងាររបស់ឆ្នោតណាមិនមែនជាកោបាលទាហានអីដែលមិនមែនភារកិច្ចក្នុងការងាររឿងសន្តិសុខសម្រាប់ធ្នាប់របស់ឆ្នោតទេគឺមិនមាននៅក្នុងកាយឡ័យរបស់ឆ្នោតទេនៅក្នុងបរិវេណកាយឡ័យរបស់ឆ្នោតទេអានឹងគឺថាយើងត្រូវយកចិត្តដាក់ហើយគ្មានទេសកម្មភាពបិទផ្សាយបិទអីនៅក្នុងកាយឡ័យរបស់ឆ្នោតហ្នឹងគឺថាអត់ឲ្យមានទេតាក់ទិននឹងគណៈបកនយោបាយអីណាបេក្ខជនអីអញ្ចឹងអ្នកសង្កេតការមើលនៅក្នុងរឿងហ្នឹងហើយមើលតើមានបញ្ហានឹងអត់ណាយើងបំពេញដូចគ្នាណារបៀបបំពេញដូចគ្នាយើងពិនិត្យមើលសំណួរទី5ទី6ទី7ទី8នៅក្នុងកម្រងសំណួរយើងណាសំទុះយើងមើលបន្ទាប់ពីយើងមើលនៅខាងក្រៅហើយនៅក្នុងការណែនាំយើងគឺថាម៉ោងចាប់ដើមម៉ោង6កន្លះដល់ម៉ោង7កន្លះយើងមកនៅក្នុងកាយឡ័យរបស់ឆ្នោតវិញហើយពីច្រើនយើងត្រូវពិនិត្យមើលនៅក្នុងការងារហ្នឹងគឺថាមើលលើសំណួរទី
9ដល់ទី13ប៉ុន្តែទុបីយានាដែរពី5ទៅដល់9នេះយើងចូលនៅក្នុងកាយឡ័យរបស់ឆ្នោតហ្នឹងយើងពិនិត្យមើលដែលថាតើមានបញ្ហារឿងមិនអោយអ្នកសង្កេតការឬក៏ភ្នាក់ងារគណៈបកចូលសង្កេតការព្រោះថាបើសិនជាគេមានកាតអ្នកសង្កេតការនៅកាយឡ័យភ្នាក់ងារគណៈបកគេបានតាក់ទងសុំការអនុញ្ញាតចូលសង្កេតការគេត្រូវតែបានសិទ្ធចូលរួមក្នុងការសង្កេតការតើមានការបដិសេធអត់ណាបើមានការបដិសេធយើងគូសបញ្ហានឹងភ្លាមណាឧទាហរណ៍ថាឥឡូវយើងមានបញ្ហាបដិសេធអ្នកសង្កេតការ conference មួយណាមិនឲ្យចូលមួយករណីអ្នកសង្កេតការអង្គការមួយទៀតតើអង្គការនេះ fact ណាឬក៏អង្គការមួយទៀតខ្ញុំមិនចង់ដាក់ឈ្មោះប្រាប់ដាក់ឈ្មោះថាអង្គការមួយទៀតដែលមិនមែនអង្គការ conference ហើយមានការបដិសេធអ្នកសង្កេតភ្នាក់ងារគណៈបកមួយទៀតមិនឲ្យចូលអញ្ចឹង3ករណីកើតឡើងនៅ3ករណីហើយពេលហ្នឹងគឺថាការបដិសេធហ្នឹងអាចឲ្យអ្នកសង្កេតការយើងប្តឹងណាអញ្ចឹងការប្តឹងយើងហ្នឹងដើម្បីឲ្យវាមានប្រសិទ្ធភាពគេអាចប្តឹងផ្ទាល់មាត់ក៏បានប្តឹងទៅសេបានប៉ិនប្តឹងទៅធ្វើម៉េចទៅប្រធានកាយឡ័យទៅប្រធានកាយឡ័យខ្ញុំចង់បង្ហាញអំពីរចនាសម្ព័ន្ធមន្ត្រីខ្ញុំចង់ណែនាំដែរនៅក្នុងកាយឡ័យរបស់ឆ្នោតមានមន្ត្រី6នាក់រៀបចំការរបស់ឆ្នោតមានប្រធានមានអនុប្រធានមានជំនួយការមានលេខាមានជំនួយការទី1មានជំនួយការទី2មានអ្នកទទួលបន្ទុកស្ដាប់ធ្នាប់ណាមានទាំងអស់មាន6នាក់ហើយប្រធាននេះមានតួនាទីសំខាន់ណាស់ដែលខ្ញុំនិយាយមិញហ្នឹងគឺថាគាត់ជាអ្នកទទួលពាក្យបណ្ដឹងយើងអាចទៅបណ្ដឹងផ្ទាល់មាត់ជាមួយគាត់ឬក៏ទៅសេពាក្យបណ្ដឹងតែម្ដងនៅពេលដែលយើងគិតថាការបដិសេធយើងចូលនៅក្នុងការសង្កេតការហ្នឹងនឹងមិនត្រឹមត្រូវនឹងមានការបដិសេធហ្នឹងហើយយើងធ្វើការបណ្ដឹងទៅប្រាប់គាត់ថាហេតុអីបានជាគាត់បដិសេធអញ្ចឹងហើយយើងអាចសុំទម្រង់នៃពាក្យបណ្ដឹងហ្នឹងទៅសេបណ្ដឹងទៅគាត់បាទនេះគឺថាពាក្យបណ្ដឹងហើយបើករណីគណៈបកគេបណ្ដឹងក៏អញ្ចឹងដែរយើងកត់ត្រាពីបញ្ហាបណ្ដឹងហ្នឹងទៅបាទប៉ុន្តែបើជួនកាលបើគណៈយើងបណ្ដឹងទាំងទៅឧទាហរណ៍ថាយើងខំហ្វ្រេបណ្ដឹងដែរណាខំហ្វ្រេបណ្ដឹងអ្នកសង្កេតការយើងបដិសេធបណ្ដឹងគណៈបកក៏បណ្ដឹងណាប៉ុន្តែអ្នកសង្កេតការមួយទៀតអត់បណ្ដឹងគាត់ត្រឡប់ទៅផ្ទះវិញដែរណាថាបានពីបណ្ដឹងប៉ុន្តែបន្ទាប់មកយើងនិយាយទៅបណ្ដឹងគាត់បានដោះស្រាយណាគាត់បានដោះស្រាយអញ្ចឹងអានេះគេសួរថាមានបណ្ដឹងមិនដោះស្រាយអត់ណាប៉ុន្តែគាត់ថាបានដោះស្រាយបានន័យថាអត់ដោះស្រាយតែមួយទេបានតែមួយទៀតទៅបាត់ហ្នឹងប៉ុន្តែមែនទេមួយទៀតអាចបានប្តឹងហ្នឹងចេះត្រង់ហ្នឹងយើងមានការពិបាកយើងអាចបញ្យល់ទៅណាតែថាបានដោះស្រាយណាបានដោះស្រាយពីណាទីហោថាយើងខំហ្វ្រេប្តឹងទៅនិយាយមួយប្រធានមិញហ្នឹងទៅណាហើយភ្នាក់ងារគណៈបកហ្នឹងគេប្តឹងទៅដែរប៉ុន្តែអ្នកសង្កេតការមួយទៀតហ្នឹងអង្គការមួយទៀតហ្នឹងគាត់អត់ប្តឹងគាត់ត្រឡប់ទៅផ្ទះវិញទៅអញ្ចឹងយើងមានតែប្តឹងទៅពីហើយដាក់ទៅនិយាយប្រាប់ប្រធានឬក៏យើងទៅសេបទៅប្រធាននឹងសម្រាប់មកសទុះទៅគាត់ដោះស្រាយយើងណាដោះស្រាយយើងបានពីអញ្ចឹងបានដោះស្រាយឲ្យយើងណាបានដោះស្រាយណាបានដោះស្រាយមាននេះទេបានដោះស្រាយពីនឹងអញ្ចឹងយើងទៅសេកន្លែងនឹងតិចមកយើងក៏ឃ្លាំមើលដែរថាតើมันមានគេតាមឃ្លាំមើលព្រោះថាមានបញ្ហាដែរមានខ្លះមានអញ្ញាធម៌នឹងតាមឃ្លាំមើលអ្នកបោះឆ្នោតនៅខាងក្រៅកាយឡ័យនឹងគាត់មើលថាតើអ្នកណាបោះសន្យាមកបោះឲ្យគាត់មកបោះទេព្រោះគាត់ពីមុនមកគាត់ប្រាប់ថាឲ្យមកបោះណាឬក៏គាត់ឃ្លាំមើលថាមិនឲ្យអ្នកនឹងមកបោះអានឹងក៏យើង
นี่ได้ผมมีเนี่ยครับอาจผมเพิ่มเพย์ได้นะเพิ่มเพย์แบบทำให้มันเติบบ่อเลยนะก็อาจเอาลุยหรือก็ก่อนเพิ่มเพย์มันเอาหมดบ่อจังก่อนมือเนี่ยนั่งหมดบ่อหรือหมดบ่อจังยังเนี่ยสเก็ตการนั่งมันแต่เนื้อเปย์นั่งกระทำเนื้อกลายกายอย่างไรได้หรือนี่ยังมือจะกลายกายกลายกายกลายกายอย่างไรมันแม้เนื้อขังขนองเตเนื้อกลายนะกลายเนื้อขังกลายจังยังเนื้อขังกลายนะขังขนองนี่ยังโจดองแพลดมันนี่ยังทายยังมองมองดอนมองประมุ่ยกลางนั่งยังดาวโจมือกายอย่างไรมือมือมือเตยดอนมองผมเปิดไปกิจจับดาวบางนั่งยังมือเตยในเนื้อขนองอันนี้เนื้อขนองนะเนื้อขนองกายอย่างไรกายเนื้อขนองอันนี้กายพิจารณาเนื้อกายกายอย่างไรบ่เมียนยังกูโดยขณียังนะที่ห่อโดยขณียังเตยเมียนรีเรียงอ่อนไอ้มันนี่ช่องใหญ่ดาวนึกเพิ่นเพยนะเมียนรีเรียงไอ้ออยลอยไอ้กะนะเชี่ยวปลอดมาบอชนอตก่อนมากะตามเพลย์ก็ทำใบมาบอชนอตได้ย้อนลอยได้นะก็มันจะบอชนอตไอ้ไอ้อันนี้ก็เชี่ยวปัญหาได้ก็เชี่ยวปัญหาได้ให้เปิดเสนอเมียนปัญหานึกยังกูได้บ่ออดก็มันใบกูเตยนะเฮ้ยยังก็มือปัญหาประตอบประตอบได้มันปีกามเพิดเพย์กับมือกับหายไอ้เซ็งเซ็งมันโดยยังยังดามยังก็ทำกองกำลังซ้อนกองกำลังซ้อนสองนั่นก็ทำซ้อนซ้อนสองตอนนั้นเนี่ยได้มีสมัติกักเรื่องการเงินซ้อนสองเท่านั้นในขนมรอยไม้นั่นก็ทำมีนมันเนี่ยปั้นอ่ะมีกับเพลิงมีในเตะหายหนึ่งกลางไอ้ปีเนี่ยให้มีมันเนี่ยมีกับเพลิงนะกลางมรอยไม้นั่นปั้นนั่นเนี่ยมีในได้มีสมัติกักแมนเมาเลงเมามวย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 บันเตี๋ยมวยมาเพย์ดอมเพย์เนี่ยมาให้เสตตาบดนะให้มาโจ้ในขนมดังใหญ่ใหญ่เนี่ยในในคืนนี้อันนั้นคือท่าเชี่ยปัญหาเรื่องอาสันสกันนะจังสำนัวไหมนี่ยังเธอบำเพ็ญวัฒนธรรมการเรื่องนั้นนะโยมาจิตตัวใหญ่จราบ่าโจดอลตำหนักกาติปีมีในท่ายืงเป็นหนึ่งมือขังกลายกายอะไรบอชนอตได้ยืงดำเนินการตีมวยเหมือนสมทุกดำเนินการตีมวยเหมือนยังมือกายกายกายอะไรบอชนอตวิ่งไอ้เมียนเตตเพียบจังเมียนเตตเพียบไปเชียร์ปลอดกระปงเมียนปัญหาเป็นหนึ่งมือมีชุมพวงคือท่าจราจรมันดูจราหน้ากายอะไรแต่มันดูจราจังคือท่าเนื้อมันโดนนั่งคือท่ามันดูมองมือเกาะก่อนนะไปเชียร์ขณีคลาโกไปเชียร์เตยคลาโกขังสบารอชุมพวงเคยยันเตยนะปันตุบายนาได้ไปจับดำมองเปิลกิธาประเทศเธอตะบากประกาศบากายไหลไอให้เปิดบากนั้นกิธากำลังเปิดบากนั้นกิธามีในทำไม่มีในทากดมันเอาหัวมองใบได้เปิดบากายไหลนั้นกำลังกำลังเปิดมองเปิลแต่มองใบนั้นก็ทำเธอตะมองบางหายนี่บากบางหายในเงี้ยับชนาวนี่เอาคืนท่าตะเตะมุนกดจะสาวบัดหับนั้นวันในทากดปลาปลาเหม็นสาวไอ้เพอร์สาวหรือกับเพอร์นี่เนี่ยพลาสติกน้ำใบบัดหับดังเป็นน้ำใบจีจุนจับน้ำตมรองชูมบอชนาวนะจังจึงมือยังโจมมือประตูไม่นังกลายเรียงโดยทำเมียนปัญหาจราจรได้ปัญญายังเฉลี่ยมือในขังขนมสันอันปีตมนาคาในกาบักหับชนาวตรงนี้ยังมือในขนมสมนูตีปมบุญยังจะดัดเลยสมนูตีปมบุญในขนมกำรองสำนัวเยอะหรือก็ตำรงสำนัวเยอะนั่นคือทำสำนัวที่ประมวลไปกอดบ่าวนั่นยังบ่บ่รอเคยนักกอดอัดเมียนบางไฮฮับชนาทก็ทำเมียนปัญหาเนี่ยยังกูเป็นปัญหากอดรักยังไปเจาะท่ากำรองสำนัวเยอะแต่ไปยังฉลอยท่าเมื่อยังฉลอยก็ทำเมียนในทำเมียนปัญหาเนี่ยกำรองสำนัวเยอะเธอเกินจังบ้านในทำบ่เมียนปัญหาเธอเงี้ยมือกำรองสำนัวเพลียมจังยังบ่เส้นนี่กอดอัดบ่าวตอนตอนไปเลี้ยเสียบตะมองผมใบพยายามดับมันกดบักอันนั้นมีปัญหาอัดบันไดท่ากดอัดบักหัดหับนะตามมองได้ยังนี่ให้กดอัดบันอัดอัดมีนอะไรบางหายนะบันไดท่ากะบักกายอย่าไล่ถึงมองผมเปิลนะถึงมองผมเปิลถึงมองผมเปิลเสียบกดบักจำดับมองผมใบมันบักนะให้ดับมองผมใบพยายามดับไอ้บักบักให้อัดอัดบักอัดบักไอ้ยังมือเตี้ยเสียบกดเสียบกดจะสาวนึงไอ้เก็บบ่อชนะจะมานั่งมีปัญหานะยังกูไปขี่อย่างนี้มีปัญหานะบริษัทยังมีปัญหายังกูจนเธอปัญหานั้นการเนื้อกายอย่างไรนั่งมวยนะผู้ยังมือแต่กายอย่างไรมวยยังโจมมวยมือเลยอันนี้มันมีในบริษัทมีนะอัดก็ให้เธอนะให้เป็นนักมีดังอัดอัดมีในจับอารมณ์นะอัดมีในจับอารมณ์อัดมีดังอัดมีจับอารมณ์อัดมีดังอันใดมีกะในนักการหลังนะอัดมีในจับอารมณ์ยื่นเงียบมือมือในขนมนิติวิธีคือทำระยะเปย์ได้ยื่นโจลมาในขนมกายอย่างไรนี่ในนั้นก็จับดาวมีนิติวิธีไงนิติวิธี
បោះឆ្នោតណានិតិវិធីបោះឆ្នោតនិតិវិធីគឺថាគេចាប់ដើមទី1គឺថាដំណើរការគេបោះឆ្នោតបន្ទាប់ពីបើកឲ្យមកគេរៀបចំការបោះឆ្នោតគឺថាវិជាប្រដ្ឋចូលមកគឺថាត្រូវបង្ហាញអត្តសញ្ញាណប័ណ្ណមកមន្ត្រីណាដើម្បីគេពិនិត្យមើលផ្ទៀងផ្ទាត់បញ្ជីឈ្មោះជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងឬក៏ឯកសារបញ្ជាក់អត្តសញ្ញាណណាគេមើលចុះឈ្មោះចុះអីទាំងទៅហើយបន្ទាប់មកគេឲ្យស្លឹកឆ្នោតគេឲ្យស្លឹកឆ្នោតទៅវិជាទៅអ្នកបោះឆ្នោតណាគេឲ្យស្លឹកឆ្នោតគេឲ្យស្លឹកឆ្នោតហើយវិជាជនមកបោះឆ្នោតណាវិជាជនមកបោះឆ្នោតអ្នកបោះឆ្នោតបោះឆ្នោតណាបន្ទប់មួយបានម្នាក់បន្ទប់មួយបានម្នាក់ណាបន្ទាប់មកគាត់បោះឆ្នោតគាត់បោះឆ្នោតអានេះបើយើងធ្វើជាគំនូរសង្ខេបបន្ទាប់មកគាត់ជាលក់ទឹកខ្មៅណានៅចុងដៃគាត់នេះជាលក់តែវិធីដែលយើងសង្ខេបប៉ុណ្ណឹងហើយតើគាត់រៀបចំកាយឡ័យគាត់តាមនីតិវិធីអញ្ចឹងទេស្រាប់ប្រកបអាចំណុចនីតិវិធីទី1មួយឧទាហរណ៍ស្រាប់មកជលក់ខ្មៅដៃនេះមកនៅកន្លែងនេះណាគាត់រៀបចំវិធីសាស្ត្រហ្នឹងអីគាត់រៀបចំមកនៅញ៉ាំដំណើរការនៃការចាត់ចែងនីតិវិធីនៅការចាត់ចែងបោះឆ្នោតហ្នឹងស្រាប់គាត់ដាក់យកអានេះជាលក់ទឹកខ្មៅមកដាក់នៅកន្លែងនេះណាដាក់នៅកន្លែងនេះវិញអានឹងគេថាមានបញ្ហាណាបញ្ហាมันអាចមកទី1ទី2ជាលក់ទឹកខ្មៅមកអញ្ចេះបាននេះវាតលតាមលំដាប់ណោអញ្ចឹងអានេះគឺជានីតិវិធីសង្ខេបមួយអញ្ចឹងអ្នកសង្កេតការយើងមើលពីការរៀបចំកាយឡ័យរបស់គាត់ប៉ុន្តែមានបញ្ហាខ្លះវាអាចគាត់បើកអត់ទាន់ពេលដែរគេអាចឲ្យគាត់កណីលើកលែងដែរកណីលើកលែងគេហៅថាប្រធានសាក់ណាប្រធានសាក់គេអាចប្រធានសាក់នឹងវាអាចបញ្ហារឿងអសន្តិសុខណាមានអ្នកមកឬពេលនោះមានភ្លៀងមកខ្លាំងណាភ្លៀងខ្លាំងមែនតើបើសិនជានៅក្នុងសាលាអីប៉ុន្តែពេលយើងគាត់ដាក់តង់ដាក់អីទៅវាអាចបញ្ហាឬក៏ខ្យល់ព្យុះណាខ្យល់ព្យុះខ្លាំងករណីអស់នឹងគាត់អាចពជាគាត់សម្រេចចិត្តពជាដែរណាត្រង់នេះយើងអាចនៅតែដាក់ថាជាបញ្ហាដែរអាចដាក់នៅតែជាបញ្ហាដែរនៅការដែលគាត់បើកយឺតនេះករណីអញ្ចឹងណាយើងដាក់នៅជាបញ្ហាប៉ុន្តែយើងពន្យល់ថាវាមកពីមូលហេតុនៃមូលហេតុខាងលើនោះមូលហេតុដែលយើងពន្យល់ខាងលើនោះឧទាហរណ៍ថាមូលហេតុទឹកចំនួនឬក៏មូលហេតុអសន្តិសុខណាភ្លៀងខ្លាំងទឹកចំនួនណាភ្លៀងខ្លាំងមែនតើទឹកចំនួនភ្លៀងខ្លាំងទឹកចំនួនណាភ្លៀងខ្លាំងទឹកចំនួនករណីនឹងមួយណាឧទាហរណ៍ថានឹងវាកើតមកអញ្ចឹងមួយករណីឧទាហរណ៍ករណីនឹងវាអាចយឺតយ៉ាងណាប៉ុន្តែមានមូលហេតុក៏មានមូលហេតុធំទៅប៉ុន្តែវាមិនមែនជាបញ្ហាប៉ុន្តែទោះបីយ៉ាងណាយើងគូសទៅប៉ុន្តែយើងពន្យល់ថាវាអត់មានបញ្ហាអីទេវាអត់បញ្ហាទេណាអត់វាមិនមានអីទេដោយសារតែការបិទនឹងវាមានមូលហេតុត្រឹមត្រូវមានមូលហេតុណាមានមូលហេតុមូលហេតុដែលគេអាចឲ្យបិទឬពន្យាមរយៈនឹងគឺថាដោយសារឧទាហរណ៍មិញថាភ្លៀងខ្លាំងទឹកចំនួនករណីអញ្ចឹងគឺថាគេអាចលើកលែងយើងមើលនីតិវិធីមិញហ្នឹងយើងមើលរឿងដែលយើងយកចិត្តដាក់ក្រៅទៅពីនៅក្នុងការនៃបង្ហាញនីតិវិធីនេះរឿងពិនិត្យមើលម្រាមដៃទឹកជ្រលក់ដៃហ្នឹងក៏សំខាន់ដែរកន្លែងនីតិវិធីចុងក្រោយទី5ហ្នឹងតើមានការឲ្យជ្រលក់ម្រាមដៃទឹកជ្រលក់ទឹកខ្មៅអត់ចង្ការបើសិនជារឿងនឹងយើងមិនយកចិត្តដាក់វាអាចជាបញ្ហាដែរអ្នកនឹងអត់បានចលក់ទៅហើយមកវិញគេកកោះមកបោះទៀតទៅហើយមកវិញគេកកោះមកបោះទៀតអានឹងអាចបញ្ហាដែរណាអញ្ចឹងទៅការចលក់ម្រាមដៃនៅក្នុងទឹកខ្មៅនេះសំខាន់ណាស់ដើម្បីបញ្ជាក់ថាគាត់បានបោះហើយបើគាត់ចូលមកស្រាប់តែឃើញមានទឹកមានស្នាមខ្មៅទឹកជ្រក់ខ្មៅនេះគឺថារឿងនេះមានបញ្ហាណាស្រាប់គាត់មកបោះម្ដងទៀតណាអានេះដូច្នេះយើងបើសិនមានអញ្ចឹងមែនយើងគូសបញ្ហាដូចគ្នាខាងលើហើយបើមានបណ្ដឹងអីយើងអាចបញ្ជាក់ដូចគ្នា
ឥឡូវមុននឹងចូលដល់ដំណាក់កាលទី3នៅក្នុងពេលថ្ងៃបោះឆ្នោតនោះដែរមិញឆ្លៀតនិយាយអំពីដំណាក់កាលទី2មិញហ្នឹងទី1មូលហេតុដែលគេអាចពញាឬក៏វិយឺតនៅក្នុងការដែលបើកកាយឡ័យបោះឆ្នោតប៉ុន្តែចង្ការគេផ្អាកឬបិទតែម្ដងមិនមែនពញាទេអាហ្នឹងក៏ជាបញ្ហាដែរណាទីហោទឹកចំនួនមិញបើសិនទឹកទៅស្រកសម្រាប់ម៉ោងប្រហែលជាមកដល់10ឯងបើកវិញទីហោអញ្ចឹងអាហ្នឹងគឺកត់ត្រានទៅពេលនោះទៅបានថាគេគាត់ផ្អាកគេធំពញាមួយរយៈទៅគេបាក់គេបានបន្តការបើកកាយឡ័យវិញទៅមានមូលហេតុបញ្យលត្រឹមទៅអានឹងនៅក្នុងបទបញ្ជារៀបចំការបោះឆ្នោតក៏ដូចជាច្បាប់បោះឆ្នោតដែរគេកាយឡ័យបោះឆ្នោតនឹងប្រធានកាយឡ័យបោះឆ្នោតហើយនឹងមន្ត្រីកាយឡ័យបោះឆ្នោតគេអាចសម្រាប់អាចមានសិទ្ធិក្នុងការសម្រេចបញ្ហាហ្នឹងការបិទគឺជាងនេះជាងការដោយសារតែទឹកចំនួននឹងវាលោះខ្លាំងទៅវាអត់ស្រកសោះអញ្ចឹងគេផ្អាកកាយឡ័យហ្នឹងបើកបកាយឡ័យហ្នឹងបានន័យថាវាអាចលើកទៅរៀបចំនៅកាយឡ័យនៅថ្ងៃក្រោយទៀតអញ្ចឹងអានឹងគេមាននីតិវិធីមួយដែលឡាយផ្សេងទៀតណាប៉ុន្តែបើសិនជាវាផ្អាកមួយថ្ងៃមកពេលថ្ងៃហ្នឹងតែម្ដងមួយថ្ងៃ3ថ្ងៃទី3ហ្នឹងពេញតែម្ដងអានឹងរឿងមួយផ្សេងប៉ុន្តែគាត់ថាពជាថាបើកគាត់ពជាហូតមកម៉ោង2ម៉ោងអីចឹងអានឹងរឿងមួយផ្សេងដូចយើងនិយាយខាងលើអញ្ចឹងមូលហេតុដែលគាត់បើកដូចថាម៉ោង8 10មិនិតអីបានបើកឬក៏ម៉ោង8កន្លះអីដោយសារភ្លៀងខ្លាំងទឹកចូលកាយឡ័យអីអញ្ចឹងទៅហើយគាត់បើកទៅយឺតអានឹងក៏យើងបាននិយាយពីខាងលើនេះណាចុះនេះគាត់បញ្ជាក់បន្ថែមពីបញ្ហាហ្នឹងឥឡូវយើងចូលដល់ដំណាក់កាលទី3តាក់ទិនទៅនឹងការដែលយើងចាប់ដើមបាននេះថាដំណាក់កាលនៃការចាប់ដើមបោះឆ្នោតណាដំណាក់កាលបោះឆ្នោតប្រជាប្រដ្ឋយើងគេតម្រង់ជួបោះឆ្នោតណាគេតម្រង់ជួបោះឆ្នោតអញ្ចឹងប៉ុន្តែពេលខ្លះវាអាចមានពេលតម្រង់ជួអញ្ចឹងអានេះយើងមើលរូបជាក់ស្ដែងណារូបជាក់ស្ដែងវាពេលខ្លះតម្រង់ជួទៅវាមាននឹងជួឲ្យត្រឹមត្រូវពេលខ្លះក៏អត់មានជួយ៉ាងការមានបញ្ហាអីដូចថាផ្ដុំគ្នាណានៅខាងក្រៅនឹងមានបញ្ហាអីដែលគាត់អាចមិនសុខចិត្តឬក៏រឿងស្អីកើតផ្សេងផ្សេងហ្នឹងគឺថាយើងអ្នកសង្កេតការយើងអាចទៅពិនិត្យមើលសង្កេតមើលនៅពេលហ្នឹងគាត់មានបញ្ហាអីខ្លះនៅគាត់ជុំគ្នាហ្នឹងហើយគឺអត់មាននៅក្នុងជួរក្នុងអីហ្នឹងយើងអាចពិនិត្យមើលបញ្ហាហ្នឹងដែរណាអាចពិនិត្យមើលបញ្ហាហ្នឹងដែរហើយជាងការមានអ្នកខ្លះគាត់មិនសុខចិត្តណាតម្រងជួរទៅដល់ហ្នឹងហើយចាប់គេបដិសេធមិនបោះមិនឲ្យគាត់បោះឆ្នោតគេនិយាយថាអត់មានបានពណ៌មានបានអីគាត់មកគាត់នឹងក្រៅគាត់ទៅចែកគ្នាគាត់មិនសុខចិត្តអីហ្នឹងទៅហើយអញ្ចឹងអាហ្នឹងនៅក្នុងសំណួរទី14ឥឡូវយើងងាកមកមើលសំណួរទី14 15ដែលបញ្ហាត្រង់ថាសំណួរនេះវាតាក់ទិនអ្នកបោះឆ្នោតតាក់ទិនអ្នកបោះឆ្នោតសំណួរទី14 15នេះគឺថាមានតាក់ទិនអ្នកបោះឆ្នោតដូចគ្នាគឺថាទី1តាក់ទិននឹងបញ្ហារឿងបដិសេធអ្នកបោះឆ្នោតបដិសេធសិទ្ធិអ្នកបោះឆ្នោតមានន័យថាមិនមានន័យថាអ្នកបោះឆ្នោតនោះគាត់ដឹងថាកាយឡ័យនោះកាយឡ័យគាត់ហើយគាត់ចូលទៅដល់ត្មងជួចូលដល់ក្នុងហើយស្រាប់ទៅដល់មានគេបដិសេធអេមន្ត្រីនេះរៀបចំការបោះឆ្នោតនោះគាត់បដិសេធគាត់តែម្ដងអាចមានលេសផ្សេងផ្សេងណាមានមួយលហេតុផ្សេងផ្សេងដែលគេបដិសេធប៉ុន្តែគាត់តម្រង់ជួគាត់ទៅដល់ក្នុងចំណែកសំណួរទី15អ្នកបោះឆ្នោតយើងអត់តន់ទៅដល់ក្នុងទេគាត់នៅខាងក្រៅកាយឡ័យទេគាត់ទៅដល់កាយឡ័យហើយបើន័យថាគាត់ទៅដល់មណ្ឌលកាយឡ័យប៉ុន្តែគាត់នៅក្រៅគាត់ឡៃរោឈ្មោះណាគាត់នៅកន្លែងរោឈ្មោះនេះកន្លែងរោឈ្មោះសំណួរទី15ណាគាត់រោឈ្មោះគាត់រោឈ្មោះអញ្ចឹងទៅណាសំណួរទី15គាត់រោឈ្មោះអញ្ចឹងទៅគាត់រត់ឃើញគាត់ត្រឡប់ទៅផ្ទះវិញណាគាត់ត្រឡប់ទៅផ្ទះវិញ
បានន័យថារឿងហ្នឹងយើងបំពេញនៅសំណួរទី15ចំណែកសំណួរទី14នេះគាត់តំងជួចូលដល់ក្នុងហើយគាត់ចូលដល់ក្នុងអីហើយកន្លែងដល់ក្នុងហ្នឹងទៅមន្ត្រីហ្នឹងគេបដិសេធចេញមកសំណួរទី14ណាអញ្ចឹងសំណួរទី14និង15ខុសគ្នាត្រង់ហ្នឹងគាត់ថាអ្នកបោះឆ្នោតយើងទី14ចូលដល់ក្នុងហើយចំណែកទី15គាត់នៅក្រៅហើយគេអាចបដិសេធសិទ្ធិរបស់ឆ្នោតគាត់គាត់ទៅដល់ក្នុងគេថាឯងអត់មានបានព័ត៌មានទេណាអត់មានបានព័ត៌មានទេគេបដិសេធដោយសារថាអត់មានបានព័ត៌មានអញ្ចឹងមានបញ្ហាមានម្នាក់ដែលមានបញ្ហាហ្នឹងណាអញ្ចឹងមួយករណីគាត់ដាក់បណ្ដឹងណាគាត់និយាយបណ្ដឹងគាត់ទៅប្រាប់ប្រធានពាក្យបណ្ដឹងផ្ទាល់មាត់ណាគាត់ធ្វើបណ្ដឹងផ្ទាល់មាត់គាត់ទៅនិយាយប្រាប់ប្រធានថាហេតុអីមកឲ្យគាត់បោះគាត់មានឯកសារអីអស់ហើយហើយតើអត់បានព័ត៌មានមិនឲ្យគាត់បោះតាមច្បាប់គេមិនតម្រូវការឲ្យមិនត្រូវឲ្យគាត់មានបានព័ត៌មានទេបើមិនគាត់មានឈ្មោះនៅក្នុងបញ្ជីគាត់មានឯកសារបញ្ជាក់អត្តសញ្ញាណហើយទៀងទាត់ទៅត្រូវគាត់មានសិទ្ធិបោះអញ្ចឹងពេលហ្នឹងប្រធានកាយឡ័យបោះឆ្នោតនោះអាចឲ្យដោះស្រាយគាត់ឲ្យគាត់បានបោះវិញណាប៉ិនដោយសារមន្ត្រីជំនួយការឬក៏មន្ត្រីដែលពិនិត្យមើលនឹងជីឈ្មោះបោះឆ្នោតអីហ្នឹងគាត់អត់យល់ជាសិស្សមន្ត្រីនៅខាងក្រៅកាយឡ័យហ្នឹងគាត់អាចបានអានឹងសួរនាំរឿងបានព័ត៌មានហើយគាត់បដិសេធសិទ្ធគាត់ទាំងទាំងទៅអញ្ចឹងរឿងនេះយើងបញ្យល់ក្នុងន័យនៅក្នុងកាយឡ័យបោះឆ្នោតបដិសេធនៅក្នុងកាយឡ័យបោះឆ្នោតសំណួរទី15យើងនិយាយអំពីនៅក្រៅកាយឡ័យណាទៅកាយឡ័យបោះឆ្នោតដូចមានរូបខាងក្រៅអញ្ចឹងគេថាគាត់មកអញ្ចឹងទៅគាត់រកឈ្មោះគាត់ឃើញបាត់ឈ្មោះណាបាត់ឈ្មោះរកកាយឡ័យមិនឃើញណាបើមានគោះមានបញ្ហាបើសិនជាមាន3នាក់ដែលមានបញ្ហាហ្នឹងបើសិនជាមាន3នាក់មានបញ្ហាយើងគោះហើយបើសិនមាន3នាក់យើងគោះថាមាន3ករណីប៉ុន្តែរឿងហ្នឹងភាគច្រើនមានបញ្ហាធនថាប្រជាជនយើងអត់ប្តឹងទេត្រឡប់ទៅផ្ទះវិញហើយទៅផ្ទះវិញក៏មិនចាប់អារម្មណ៍នឹងរឿងប្តឹងផ្ដាល់ដែរប៉ុន្តែបើយើងអ្នកសង្កេតការយើងដឹងយើងគួរប្រាប់ប្រជាពលរដ្ឋថាប្តឹងទៅប្រាប់ប្រធានកាយឡ័យបោះឆ្នោតឬក៏ទៅមណ្ឌលនឹងអ្នកដែលមើលកិច្ចការងារនៅមណ្ឌលនឹងឲ្យគេជួយពិនិត្យលទ្ធភាពក្នុងការប្តឹងនេះយើងឲ្យប្រជាពលរដ្ឋប្តឹងទៅដើម្បីមានលទ្ធភាពអាចគេយកពាក្យបណ្ដឹងហ្នឹងទៅពិនិត្យមើលឡើងវិញនៅពេលដែលគេធ្វើបច្ចុប្បន្នភាពជីឈ្មោះឆ្នោតទៀងទាត់ឡើងវិញក្នុងការដែលអាចស្ដារសិទ្ធិរបស់ឆ្នោតរបស់គាត់ឡើងវិញណានៅពេលលើក្រោយព្រោះ2013ចិត្តមកទៀតហើយណាអញ្ចឹងប្រជាប្រដ្ឋបណ្ដឹងទី2យើងអាចបណ្ដឹងហ្នឹងវាអាចបញ្ជាក់អំពីបញ្ហាដែលប្រជាប្រដ្ឋយើងបាត់បង់សិទ្ធិណាសុកបាត់បង់សិទ្ធិគាត់ធ្លាប់បោះណាគាត់ធ្លាប់បោះឆ្នោត2007 2008កន្លងមកហើយស្រាប់នៅពេលនេះគាត់បាត់ឈ្មោះគាត់ណារមឃើញជុងកាលគេអាចរកចោររឡើងឃើញវិញក៏មានដែរពេលនៅឯណាដូរឈ្មោះដាក់នៅកាយឡ័យណាភូមិណាអញ្ចឹងទៅអញ្ចឹងគេត្រូវការមកកែតម្រូវវាឡើងវិញអញ្ចឹងមកបានប្រជាប្រដ្ឋដឹងជាការល្អណាហើយយើងពិនិត្យមើលបញ្ហាហ្នឹងមួយទៀតគេថាអ្នកគ្មានសិទ្ធិបោះឆ្នោតយើងប្រយ័ត្នដែរនៅពេលបោះឆ្នោតមានន័យថាមានអ្នកអត់មានសិទ្ធិបោះឆ្នោតណាហើយនឹងអ្នកដែលមានស្នាមខ្មៅមេដៃប៉ិនឲ្យបោះឆ្នោតអាហ្នឹងក៏ជាបញ្ហាដែរបើសិនជាមានយើងគូសណាបើសិនជាអត់ទេក៏មិនមិនគូសដែរណាបើសិនជាមានថាមានបញ្ហាហ្នឹងអ្នកអត់មានសិទ្ធិបោះឆ្នោតយើងចង់និយាយថាម៉េចអ្នកអត់មានសិទ្ធិបោះឆ្នោតអ្នកអត់មានសិទ្ធិបោះឆ្នោតវាអាចដូចករណីខាងលើនិយាយខាងលើអញ្ចឹងដែរណាអ្នកអត់មានឈ្មោះនៅក្នុងបញ្ជីឈ្មោះឆ្នោតណាប៉ិនគេឲ្យគាត់បោះឆ្នោតអ្នកអត់មានឯកសារបញ្ជាក់អត្តសញ្ញាណអីទាំងអស់ឲ្យគាត់បោះឆ្នោតដែរអត់មានអីទាំងអស់មកទៀងទាត់អត់មានអីទាំងអស់ស្រាប់តែបានបោះឆ្នោតដែរអាហ្នឹងក៏បញ្ហាដែរហើយយើងសង្ស័យថាអ្នកហ្នឹងដូចជាអាយុប្រហែលជា5 10អីទេក្មេង3 10អីទេក៏បានបោះឆ្នោតដែរមិនដឹងយ៉ាងម៉េចមកបានបោះឆ្នោតស្រាប់តែមានស្រាប់មន្ត្រីនឹងឲ្យបោះឆ្នោត
ต่อนั้นยังก็ทำวิจิปัญหาจะบอกมีปัญหายังกูนะยังกูปัญหามีประมาณกะไหนรอบตามจำนวนนั้นโดยจำนวนข้างดาวยังนะให้อายกันอ่ะปะดังยังดักกูจังเต้จังการเนี่ยนั้นมีเนี่ยบอชนาวนั้นมีสนามตึกขมาให้สั่งนั้นเริ่มเรียบได้นั้นก็เสียตะบานอ้อยบอเตียเต้อันนั้นก็ยังมือได้ยังมือในขนมกายไหลบอชนาวนั้นมีปัญหาอายบอเริ่มปีดองนะประชาชนจะมีปัญหาจังแม้นยังก็เธอกู้ปัญหาหนึ่งได้ปีนิดมือได้เนี่ยมีหลายปีบอปีดองนะเรื่องนี้ได้มีการติดใจเขียนประจัยกิตินะวิอาเรื่องสลักชนาวสลักชนาวโดดูเขียนบอกมาลองเนี่ยเรื่องนี้วิอาเกิดอันนี้ได้ยังมีการปลุกประดมนะบันทึกท่ามีในท่านเนี่ยบอชนาวนั่งเกิดอาตือลุกสนามไปได้เลยก็มาบอกบานปีดองนะบอกบานปีดองก็รวมโชว์ใบไม่จับกัดเจนเต้กัดอดดักตึกขมายที่กัดอดมีนดักตึกขมายที่กัดตือมาให้กัดมาวิบบอกมาติดนะอันนั้นก็ปัญอันนั้นอาชีพปัญหาได้กัดบอกปีดองนะหรือก็กัดรวมโชว์ใบลุกตึกขมายปัญญาข้างกูจะบอกคิดตันี้ท่าตึกขมายนั้นมันงี้ลุกเลยมันงี้ลุกเลยตึกขมายได้มันงี้ลุกไปปัญญาอาจมีปัญหาตอนทำมันเลยนั่งบ่หายปัญอดบานดักตึกขมายไอ้ก้อนมาบอมลองเตียนจังอันนั้นก็จะปัญหามีเนี่ยเพียเยี่ยมโยสลักชนาวจันตะกราโยสลักชนาวจันตะกราในเรื่องนี้เรื่องในปัจจัยกิตินี้มีการติดใจขณีนะบันลอมนี่คือท่าโยจันตะกราโยจันตะกราคือเกโดบอกตีหอกิโยสลักชนาวตื้อกราบานนะสลักชนาวตื้อกราบานสลักชนาวตื้อกราสลักชนาวนะยังท่าสลักชนาวยึดเอาอีมันเนี่ยในขังกราหนึ่งหุบยมันเสือสะอาดได้เป็นชีชิมสันมอดท่าเชียมนุษย์เนี่ยนะอย่าต่อยกอดมีนชุมนุษย์น้ำจีได้กิโยสลักชนาวเจนเตอร์นะเนี่ยนึกอาจกอดรวมโชว์ใบไม่กอดยืนมีนสลักชนาวเดียวเจนจะกลายบานมวยหรือกับปีจังมีนเนี่ยมวยเตี้ยในปีกรอยขนองนั้นมีนเนี่ยมวยเตี้ยในปีกรอยขนองนั้นกอดกูสลักชนาวได้ยอดตะกร้านั่งหายสลายถอยบ่อ้อยขณะปะนี่นะกูอ้อยปะขณะปะนี่นะขณะปะนี่จังเนี่ยนี่กอดกันสลักชนาวนั่งโจลมาขนงกายไหลมาโจลมาขนงกายไหลโจลมาขนงกายไหลมากอดดะเสียดนะกอดดะเสียดในไหลนาจังต้องกับอ้อยเคยนะไปโจลขนงกายไหลมาเฮ้ยกอดมาโจขนงกายไหลกอดโยกสลักชนาวทำไมกดโยมสลักชนาวทำไมหายกดโยอาสลักชนาวในกดกูนี่โยตะเละในขนมหับหายสลักชนาวทำไมกดบานมากดโยมาดักเสียดโจมาโยใจมากลายเวงโยมาอ้อยมาเนี่ยนี่กูเลยเนี่ยนี่เวงสลักชนาวทำไมเนี่ยทำไมอันนี้ทำไมโยมาอ้อยเนี่ยจ่าเวงจังตื้อกัดฟื้นยังกรุบขณีนะไอเนี่ยนึกกัดจะต่อไอเนี่ยมวยเซียงเตี๋ยเตยโยต่อไอเนี่ยเซียงเตี๋ยเตยไอกัดไอกู้ติดได้ยังไอเนี่ยนึกโยสลักชนาวนึงการสลักชนาวนึงโยตัวบอสเตี๋ยโยอาสลักชนาวได้บานปีขนมกายไหลโยใจมักยามไอกอดเตี๋ยจ้านึกคิดทักไอบอสวลจังการได้มีสลักชนาวใจมากรายนี่คือจีเรื่องครุฑนาอาจเกิดปัญหาตนหนึ่งจังเนี่ยสกิดกายยืงในได้ยืงพี่ยืมทำบนมองดอกมวยนั้นกลัวแต่เมื่อหางกรายนั้นติดพิมกรายตามมีปัญหาหนึ่งมาดึงนึงเมาแต่ได้แต่ได้บอกระเบียบจังอัดระเบียบจังโจลให้มีกลัวสงสัยอัดนะบริษัทการมีนยืงกูปัญหา
វាអាចមានបញ្ហាដែរមិនថាប្រជាមិនថាអ្នកដែលរកឃើញភាពប្រក្តីគណៈបកឃើញមានភាពប្រក្តីលោកចង្ការចង់ប្តឹងប៉ុន្តែពេលតដាក់ទៅសុំពាក្យប្តឹងហ្នឹងគេជំទាស់គេអត់ឲ្យគេអត់ឲ្យពាក្យប្តឹងពាក្យប្តឹងហ្នឹងគេ10202ពាក្យប្តឹងតម្រុំហ្នឹងណាហើយក៏ធ្វើម្ដងក៏អបដិសេធក៏មិនអោយក៏មិនអោយពាក្យប្តឹងហ្នឹងអាហ្នឹងក៏ជាបញ្ហាដែរបើសិនជាមានបញ្ហាហ្នឹងណាគណៈបកដាក់សុំពាក្យប្តឹងក៏មិនអោយណាគណៈបកមួយសុំក៏មិនអោយគណៈបកមួយទៀតសុំទៀតក៏អោយណាចឹងសរុបទៅវាពីប្តឹងណាឬនឹងពីប្តឹងពីប្តឹងពីជួនកាលគាត់ຕົកបន្តិចទៅគៀកពេលគៀកទៅនេះទៅគាត់ឲ្យពាក្យប្តឹងនឹងមកវិញណាគាត់ឲ្យវិញគាត់ដោះស្រាយមួយណាគាត់អាចដោះស្រាយមួយគាត់អាចដោះស្រាយមួយប៉ុន្តែមួយទៀតអត់ដោះស្រាយណាក្នុងច្បាប់ក្នុងបទបញ្ជានីតិវិធីគឺថាមិនប្រធានកាយឡ័យរបស់ឆ្នោតហ្នឹងគាត់ត្រូវតែឲ្យពាក្យបណ្ដឹងហ្នឹងទៅគេណាអញ្ចឹងបើគាត់មិនឲ្យអាហ្នឹងគឺជាភាពប្រក្តីមួយហើយយើងគូសជាបញ្ហាមួយណាបញ្ហាយើងនេះស្មើនឹងភាពប្រក្តីហ្នឹងឯងយើងមើលទៅចំណុចក្រោមទៀតវាអាចមានរឿងអីផ្សេងផ្សេងទៀតដែរណាតែយើងមិនបានរៀបរាប់នៅខាងលើហ្នឹងនៅពេលដំណើរការបោះឆ្នោតហ្នឹងដែលConfrel មិនបានដាក់នៅក្នុងសំណួរនឹងវាអាចមានកើតរឿងថ្មីថ្មីទៀតជាភាពប្រក្តីដែលកើតឡើងហើយអ្នកសង្កេតការណ៍យើងឃើញថាវាមានការដែលវាខុសនឹងនីតិវិធីឬក៏ជាបាតុភូតថ្មីថ្មីតែម្ដងដែលយើងគិតថារឿងនឹងវាជារឿងដែលធ្វើឲ្យប៉ះពាល់ការបោះឆ្នោតមួយដោយសេរីយុត្តិធម៌ជាពិសេសប៉ះពាល់ទៅលើដំណើរការបោះឆ្នោតដែលមិនដំណើរការត្រឹមត្រូវអញ្ចឹងយើងអាចពិនិត្យមើលករណីហ្នឹងហើយយើងទៅសេបញ្យលឲ្យបានក្បោះក្បាយណាបញ្យលគឺថាករណីហ្នឹងគឺថាកើតនៅកន្លែងណានៅពេលណាកើតដូចម្ដេចណាហ្នឹងគឺថាត្រូវទៅអ្នកណាអ្នកប្រព្រឹត្តគឺថារឿងហ្នឹងត្រូវតែមានការបកស្រាយបញ្យលឲ្យបានច្បាស់នៅពីក្រោមសំណួរហ្នឹងសូមអរគុណចាសសូមជម្រាបសួរចានេះគឺជាទម្រង់សង្កេតចាទម្រង់ទីគឺជាការណែនាំចាទម្រង់សង្កេតក៏ដូចជារបៀបឬក៏ការណែនាំសម្រាប់អ្នកសង្កេតការធ្វើការសង្កេតនៅពេលរាប់សញ្ញាឆ្នោតចាតាំងពីខាងលើមកអ្នកសង្កេតការបានដឹងពីរបៀបនៃការសង្កេតចាឬក៏បំពេញទម្រង់សង្កេតនៅក្នុងថ្ងៃបោះឆ្នោតចានៅពេលបោះឆ្នោតហើយនៅពេលនេះដែរយើងនឹងប្រាប់ពីរបៀបនៃការសង្កេតបំពេញទម្រង់សង្កេតនៅពេលរាប់សញ្ញាឆ្នោតចាអញ្ចឹងបន្ទាប់ពីដូចអ្នកសង្កេតការបានដឹងហើយថាពេលនៅថ្ងៃទី3ខែមិថុនាឆ្នាំ2012ចាគឺពីម៉ោង7:07ព្រឹកចារហូតដល់ម៉ោង3រសៀលគឺជាការចា7ព្រឹកទៅដល់ម៉ោង3:00គឺជាការបោះឆ្នោតចាបោះឆ្នោតបន្ទាប់ពីម៉ោង3:00បន្ទាប់ពីម៉ោង3:00ការិយាល័យបោះឆ្នោតត្រូវបានបិទបើគ្មានអ្នកបោះឆ្នោតដែលឈរតម្រង់ជួរនៅកំឡុងពេលម៉ោង3ហ្នឹងប្រហែលមានអ្នកព្រោះថានៅក្នុងថ្ងៃបោះឆ្នោតហ្នឹងយើងមាននីតិវិធីចាមានជានីតិវិធីមួយគឺអ្នកបោះឆ្នោតដែលនៅកំឡុងម៉ោង3ហើយនៅមានឈរតម្រង់ជួរនៅខាងក្រៅការិយាល័យអញ្ចឹងអ្នកបោះឆ្នោតនោះត្រូវអនុញ្ញាតឲ្យធ្វើការបោះឆ្នោតចាអញ្ចឹងបើនៅម៉ោង3រសៀលអត់មានអ្នកបោះឆ្នោតតម្រង់ជួរចាអត់ដើម្បីរងចាំការបោះឆ្នោតទេអញ្ចឹងម៉ោង3រសៀលគឺជាការបិទការិយាល័យបោះឆ្នោតចាម៉ោង3រសៀលបិទការិយាល័យចាបិទការិយាល័យបោះឆ្នោត
ហើយសូមបញ្ជាក់ថាពេលនោះការិយាល័យបោះឆ្នោតចាការិយាល័យបោះឆ្នោតនឹងក្លាយជាការិយាល័យរាប់សัญลักษณ์ឆ្នោតចានឹងក្លាយជាការិយាល័យរាប់សัญลักษณ์ឆ្នោតចាអញ្ចឹងចានឹងក្លាយជាការិយាល័យរាប់សัญลักษณ์ឆ្នោតចាដូច្នេះបន្ទាប់ពីការបិទការិយាល័យបោះឆ្នោតហើយការិយាល័យនេះនឹងក្លាយជាការិយាល័យរាប់សัญลักษณ์ឆ្នោតហើយប្រធានក៏ដូចជាសមាជិកការិយាល័យរាប់សัญลักษณ์ឆ្នោតនឹងគាត់នឹងធ្វើការផ្ទៀងផ្ទាត់ចាគាត់នឹងធ្វើការផ្ទៀងផ្ទាត់ចំនួនអ្នកបោះឆ្នោតចំនួនសัญลักษณ์ឆ្នោតដែលបានប្រើហើយនឹងចំនួនសัญลักษณ์ឆ្នោតមិនបានប្រើនឹងចំនួនសัญลักษณ์ឆ្នោតខូចចាដូចជាបានបញ្ជាក់អញ្ចឹងចាក្រោយពេលបញ្ចប់ការបោះឆ្នោតចាអញ្ចឹងដូចជាអ្នកសង្កេតការបានឃើញនៅរូបភាពចាយើងចង់បង្ហាញរូបភាពមួយដែរចាគឺតាក់ទងទៅនឹងពេលដែលផ្ទៀងផ្ទាត់ចាផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់ចំនួនសัญลักษณ์ឆ្នោតចាចំនួនអ្នកបោះឆ្នោតចំនួនសัญลักษณ์ឆ្នោតដែលបានប្រើហើយចំនួនសัญลักษณ์ឆ្នោតដែលមិនបានប្រើចាធ្វើការផ្ទៀងផ្ទាត់នេះដែរអ្នកសង្កេតការទៅមើលថាសង្កេតមើលពេលនោះចាមានមន្ត្រីការិយាល័យរាប់សัญลักษณ์ឆ្នោតហ្នឹងមានលើកហឹបឆ្នោតមកហើយអ្នកសង្កេតការត្រូវសង្កេតមើលថានៅក្នុងសាវចាសាវដែលបិទហឹបឆ្នោតហ្នឹងគឺអត់មានប្របើកចាគឺបិទជាប់អត់មានប្របើកទេបើប្របើកគឺមានបញ្ហាចាអញ្ចឹងពេលនោះចាពេលនោះគេនឹងចាក់ដោយអ្នកសង្កេតការឃើញថាពេលដែលបើកពេលដែលបើកហឹបឆ្នោតហ្នឹងឃើញមានគេចាក់យ៉ាងគេចាក់សัญลักษณ์ឆ្នោតពីហឹបឆ្នោតយើងឃើញហើយមានគេចាក់ហឹបសัญลักษณ์ឆ្នោតពីហឹបឆ្នោតហើយក៏យើងមើលឃើញរូបនេះដែរចាប្រធានចាប្រធានគាត់ចាក់ហឹបគាត់ចាក់សัญลักษณ์ឆ្នោតពីហឹបឆ្នោតដូចយើងបានឃើញបន្ទាប់មកមានជំនួយការទី1ចានេះជាជំនួយការទី1អនុប្រធានលេខាធិការយ៉ាគាត់អង្គុយអញ្ចឹងហើយភ្នាក់ងារគណៈបកនយោបាយចាអ្នកសង្កេតការចាអ្នកសង្កេតការអាចអ្នកសង្កេតការរបស់ Confrel អ្នកសង្កេតការរបស់អង្គការផ្សេងទៀតចាហើយនេះក៏ជាភ្នាក់ងារគណៈបកមួយទៀតដែរហើយមានជំនួយការទី2ហើយមានមន្ត្រីសម្ដាប់ធ្នាប់ចាព្រោះនៅក្នុងការិយាល័យរបស់ឆ្នោតហ្នឹងយើងឃើញមាន6ចាមាន6នាក់ហើយអញ្ចឹងគេនឹងមានចាត់តាំងមានមន្ត្រីសម្ដាប់ធ្នាប់ដើម្បីការពារនៅពេលដែលមានការរំខាននៅពេលការរាប់សัญลักษณ์ឆ្នោតចាសូមបញ្ជាក់ផងដែរថាជំនួយការទី1ជំនួយការទី1រើសយកចារើសយកនៅវត្ថុមិនមែនសัญลักษณ์ឆ្នោតបើមានចាបើឧទាហរណ៍នៅក្នុងហឹបឆ្នោតនឹងមានអ្នកបោះឆ្នោតគាត់ដាក់អីចូលទៅហើយអញ្ចឹងអ្នកជំនួយការទី1ហ្នឹងគាត់នឹងចាំរើសចេញនៅវត្ថុមិនមែនសัญลักษณ์ឆ្នោតចាបើមានហើយគេនឹងត្រៀមសរសំបុត្រមួយបំរុងហ្នឹងដើម្បីគាត់ដាក់វត្ថុដែលមិនមែនជាសัญลักษณ์ឆ្នោតហ្នឹងនៅសរសំបុត្រចាហើយមួយទៀតអនុប្រធានចាអនុប្រធានចាហើយក៏អនុប្រធាននេះចាអនុប្រធាននេះដែរហើយនឹងជំនួយការទី1ចាជំនួយការទី1នេះដែរគាត់នឹងធ្វើការលាចាលានៅពេលដែលសัญลักษณ์ឆ្នោតចាក់ចេញហ្នឹងគាត់នឹងធ្វើការលាសัญลักษณ์ឆ្នោតដែលមានត្រាខាងខ្នងដាក់ផ្កាប់មួយបាច់ចាសិលឹកស្នោតខាងខ្នងហ្នឹងយើងហៅសិលឹកស្នោតបានការហ្នឹងដាក់មួយបាច់ដែលមាន25សិលឹកចាមួយបាច់គេដាក់25មាន20មួយបាច់ហ្នឹងមាន25សិលឹកគេដាក់ផ្កាប់ចានៅពំនុកទី1នឹងដាក់សិលឹកស្នោតគ្មានត្រានៅពំនុកទី2អាហ្នឹងបើមានចាហើយរាប់សិលឹកស្នោតទាំង2ពំនុកនោះឲ្យបានត្រឹមត្រូវហើយបន្ទាប់មកគេរៀបការជួបបកគោលជូនប្រធានចាហើយសូមជំរាបផងដែរថាលេខាធិការនេះគឺគាត់មានមុខងារកត់ត្រាវត្ថុដែលមិនមែនជាសัญลักษณ์ឆ្នោតចានឹងបើមានដែរអនុប្រធានជំនួយការទី2គាត់រើសយកវត្ថុដែលមិនមែនជាសัญลักษณ์ឆ្នោតនឹងដាក់នៅក្នុងសមសបតហើយបន្ទាប់មកសមសបត1ហើយលេខាធិការគាត់ចាំកត់ត្រានៅវត្ថុដែលមិនមែនជាសัญลักษณ์ឆ្នោតនឹងគាត់ចាំកត់ត្រាហើយជំនួយការទី2នឹងអនុប្រធានចានៅអនុប្រធានគាត់នឹងធ្វើការលាសัญลักษณ์ឆ្នោតចាលាសัญลักษณ์ឆ្នោត
យើងធ្វើការលាសញ្ញាឆ្នោតដាក់ផ្កាប់ដែលមួយសញ្ញាឆ្នោតបានការយើងដាក់ពំនូកមួយសញ្ញាឆ្នោតមិនគ្មានត្រាចាសុំទោសសញ្ញាឆ្នោតដែលមានត្រាហ្នឹងយើងដាក់មានត្រាហ្នឹងដាក់ខាងក្នុងដាក់ផ្កាប់មួយបាច់ហើយបន្ទាប់មកពំអាសញ្ញាឆ្នោតដែលមានគ្មានត្រាហ្នឹងយើងដាក់ពំនូកផ្សេងទៀតអាហ្នឹងបើមានចាហើយបន្ទាប់មកគឺនឹងធ្វើការរៀបការបានត្រឹមត្រូវជូនទៅនឹងប្រធានចាអនុប្រធាននៃជំនួយការទី1ហ្នឹងគាត់នឹងធ្វើការរៀបការបានត្រឹមត្រូវទៅប្រធានហើយបន្ទាប់មកប្រធានបូកបញ្ចូលគ្នានឹងផ្ទៀងផ្ទាត់តួលេខជាមួយនឹងអនុប្រធានចាពេលប្រធានគាត់បូកបញ្ចូលនេះហ្នឹងគាត់នឹងធ្វើការផ្ទៀងផ្ទាត់ជាមួយអនុប្រធានលេខាធិការយ៉ាលេខាធិការនឹងជំនួយការទី1ណានឹងជំនួយការទី1ចាបន្ទាប់មកអ្នកសង្កេតការអ្នកសង្កេតការនៅពេលដែលគាត់ធ្វើការបោកបញ្ចូលគ្នានឹងដោយអ្នកសង្កេតការបានឃើញចឹងគេនឹងប្រាប់ពីគេនឹងប្រាប់ចាគឺគេធ្វើការផ្ទៀងផ្ទាត់នឹងគឺគេយកទៅចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតចានេះចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតចាស្មើនឹងចំនួនសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងចំនួនសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងចំនួនសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងនឹងគឺជាចំនួនសញ្ញាឆ្នោតដែលខាងការិយាល័យចាការិយាល័យរៀបចំការបោះការិយាល័យបោះឆ្នោតនឹងគាត់ទទួលបានពីខាងឧទាហរណ៍ពីខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតចាខាងបាច់ខាងសាច់ឧទាហរណ៍មាន700សញ្ញាឆ្នោតចានឹងគឺជាការគាត់ទទួលបានជាក់ស្ដែងជាក់ស្ដែងពីខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតចាវាឧទាហរណ៍ថាមាន700សញ្ញាចាហើយបន្ទាប់មកចំនួនគាត់នឹងដកទៅនឹងចំនួនសញ្ញាឆ្នោតដែលមិនបានប្រើបែរថាឧទាហរណ៍ថាមាន700សញ្ញាមានដូចថាទទួលបានជាក់ស្ដែង700សញ្ញាតែអត់បានប្រើ100សញ្ញាអត់បានប្រើនេះឧទាហរណ៍ថា100សញ្ញាចាហើយចំនួនសញ្ញាឆ្នោតខូច50សញ្ញាចានេះ50សញ្ញាអញ្ចឹងគេយក700សញ្ញាដកទៅនឹងយើងយក100នេះបូកជាមួយ50វា150អញ្ចឹង700សញ្ញាដកទៅនឹង100សញ្ញាដែលជាចំនួនសញ្ញាឆ្នោតដែលមិនបានប្រើចាហើយពីនេះយើងបូកចូលគ្នាហើយចាំយើងយកចំនួនសញ្ញាឆ្នោតដែលទទួលបានហ្នឹងដកទៅនឹងចំនួនសញ្ញាឆ្នោតដែលមិនបានប្រើនិងចំនួនសញ្ញាឆ្នោតខូចចាអញ្ចឹងគេឃើញចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតចាអញ្ចឹងពីហ្នឹងគឺត្រូវស្មើនឹងចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតចាចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតអញ្ចឹងវាអាចចេញជា650អញ្ចឹងគេអាចផ្ទៀងផ្ទាត់ជាមួយនឹងអ្នកចំនួនអ្នកបោះឆ្នោតដែលបានមកបោះឆ្នោតបើពីរនឹងស្មើនឹង650ទៅនឹងភាពជាក់ស្ដែងដែលចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោត650គឺត្រឹមត្រូវចាអញ្ចឹងមួយទៀតចាមួយទៀតអ្នកសង្កេតការត្រូវធ្វើការកត់ត្រានៅចំនួនសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងចានៅក្នុងបឡោះនេះចាដូចនាងខ្ញុំបានលើកឡើងឧទាហរណ៍ថានៅក្នុងការិយាល័យហ្នឹងអ្នកមន្ត្រីឬក៏គណៈកម្មការរៀបចំការបោះឆ្នោតហ្នឹងនៅការិយាល័យបោះឆ្នោតហ្នឹងក៏ទទួលបាន700សញ្ញាចាអញ្ចឹងយើងទៅសេជាលេខ700សញ្ញាបន្ទាប់មកអ្នកសង្កេតការត្រូវទៅសេជាអក្សរចាសេជាអក្សរ700សញ្ញាចា700សញ្ញាបន្ទាប់មកអ្នកសង្កេតការត្រូវធ្វើការកត់ចំនួនសញ្ញាឆ្នោតដែលមិនបានប្រើចានៅក្នុងប្រអប់នេះដែរដូចជាខាងយើងមើលខាងលើមិញចាចំនួនសញ្ញាឆ្នោតដែលមិនបានប្រើដូចជាចាបានលើកឧទាហរណ៍អំបញ្ញមិញហ្នឹងឧទាហរណ៍សញ្ញាឆ្នោតដែលមិនបានប្រើហ្នឹង100ចាអញ្ចឹងអ្នកសង្កេតការទៅទៅសេ100ហើយយើងទៅសេជាលេខចា100សញ្ញាហើយចំនួនសញ្ញាឆ្នោតខូចចំនួនសញ្ញាឆ្នោតខូចនេះគឺយើងសំដៅទៅលើសញ្ញាឆ្នោតដែលមកធ្វើរហែកចារហែកនៅពេលដែលខាងមន្ត្រីពេលការយឡៃបោះឆ្នោតហ្នឹងពេលហែកចាអាចជាពេលហែកទៅខាងអ្នកទៅឲ្យអ្នកបោះឆ្នោត
មានភាពរហែកឬក៏សិលឹកឆ្នោតដែរគឺថាមិនគ្មានត្រាចាគឺយើងចាត់យើងសម្ដៅទៅលើនឹងអញ្ចឹងសិលឹកឆ្នោតចំនួនសិលឹកឆ្នោតខូចអញ្ចឹងអ្នកសង្កេតការត្រូវកាត់ដូចបានប្រាប់ពីខាងលើនឹងឧទាហរណ៍ថាមាន50សិលឹកអញ្ចឹងអ្នកសង្កេតការត្រូវកាត់ថា50បន្ទាប់មកយើងត្រូវតែសេជាអក្សរ50សិលឹកចាហើយដូចជាបានរូបមន្តខាងលើនឹង700យើងយកគេនឹងខាងមន្ត្រីកាយឡ័យរាប់សិលឹកឆ្នោតនឹងគាត់នឹងធ្វើការផ្ទៀងផ្ទាត់ដោយ700ចាដែលជាចំនួនសិលឹកឆ្នោតដែលទទួលបានជាក់ស្ដែងដកទៅនឹងចំនួនសិលឹកឆ្នោតដែលបានប្រើបន្ទាប់មកដកជាមួយនឹងសិលឹកឆ្នោតខូចចាមួយទៀតបើយើងមើលតាមរូបមន្តគឺគេយកពីរនេះបូកបញ្ចូលគ្នាចាពីរនេះបូកបញ្ចូលគ្នាបន្ទាប់មកយក700នឹងដកជាមួយនឹងចំនួនដែលគេបូកបញ្ចូលគ្នានឹងចាអញ្ចឹងអាចឧទាហរណ៍ថាឃើញ650ចា650អញ្ចឹងយើងអាចសេ5150សន្លឹកចាយើងទៅសេអញ្ចឹង550សន្លឹកចាហើយចំនួននេះអ្នកសង្កេតការអាចយើងនឹងរកបានចាពីខាងមន្ត្រីការិយាល័យរាប់សិលឹកឆ្នោតចាបន្ទាប់ពីការចាប់ការបោះឆ្នោតដែលមុននឹងចូលដល់រាប់ការសិលឹកឆ្នោតរាប់សិលឹកឆ្នោតមន្ត្រីការិយាល័យរាប់សិលឹកឆ្នោតនឹងធ្វើការផ្ទៀងផ្ទាត់ពីចំនួនចាដូចយើងឃើញថាអញ្ចឹងពីចំនួនអ្នកបោះឆ្នោតចាពីចំនួនអ្នកបោះឆ្នោតចំនួនសិលឹកឆ្នោតដែលបានប្រើចំនួនសិលឹកឆ្នោតដែលមិនបានប្រើហើយជាពិសេសចំនួនសិលឹកឆ្នោតខូចចាអញ្ចឹងដូចអ្នកសង្កេតការឃើញអញ្ចឹងគេធ្វើការផ្ទៀងផ្ទាត់ចាដូចជារូបនេះគឺជាឧទាហរណ៍ដែលកាលពីការបោះឆ្នោតអាណត្តិមុនចាគឺនេះគឺជាការឧទាហរណ៍ជាក់ស្ដែងចាគឺមានការចាក់សិលឹកឆ្នោតពីហឹបឆ្នោតហើយគេនឹងធ្វើការផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់តាសិលឹកឆ្នោតសិលឹកឆ្នោតចាបើមានត្រាចាមានត្រាហើយឬមានសិលឹកឆ្នោតដែលគ្មានត្រាបើមានចាគេនឹងធ្វើការផ្ទៀងផ្ទាត់ធ្វើការកាត់ត្រាចាបន្ទាប់ពីធ្វើការផ្ទៀងផ្ទាត់រួចហើយបន្ទាប់មកនៅក្នុងការយាល័យរាប់សិលឹកឆ្នោតនឹងចូលដល់ការរាប់សិលឹកឆ្នោតចាការរាប់សិលឹកឆ្នោតបន្ទាប់ពីផ្ទៀងផ្ទាត់ហើយគេនឹងធ្វើការរាប់សិលឹកឆ្នោតដូចអ្នកគេការបានឃើញចាហើយដូចជានៅក្នុងកំឡុងចាដូចជាបានឃើញហើយកំឡុងពេលរាប់សិលឹកឆ្នោតហ្នឹងគឺថ្ងៃទី3ខែមិថុនានឹងឆ្នាំ2012ក៏ដូចជានៅថ្ងៃបោះឆ្នោតដែរគាត់ថាបន្ទាប់ចាប់ពីម៉ោង3រហូតដល់ចប់ចាម៉ោង5:15រសៀលហ្នឹងគឺម៉ោង3ចាម៉ោង3ល្ងាចចារហូតដល់ចប់អញ្ចឹងអ្នកសង្កេតការចានឹងបានដឹងថាពីរបៀបបំពេញទម្រង់សង្កេតដែលនេះនៅក្នុងការរាប់ហ្នឹងគឺមានចាប់ពីសំណួរទី21ទី21រហូតដល់សំណួរទី35ចាហើយបំពេញទម្រង់សំណួរហ្នឹងក៏ដូចទៅនឹងផ្នែកដែលអ្នកសង្កេតការបំពេញនៅក្នុងថ្ងៃបោះឆ្នោតដែលបានរៀបរាប់នៅខាងលើចាដែលបានរៀបរាប់នៅខាងលើគាត់ថានៅពេលរាប់សន្លឹកឆ្នោតគឺយើងបំពេញពីសំណួរទី21ដល់សំណួរទី35ចាយើងមានគោលការណ៍មួយចំនួនចាមួយចំនួនតាក់ទងនៅពេលការរាប់សន្លឹកឆ្នោតអញ្ចឹងតម្រូវឲ្យអ្នកសង្កេតការត្រូវតែចងចាំចាចងចាំហើយនឹងធ្វើការសង្កេតនៅក្នុងពេលរាប់សន្លឹកឆ្នោតឧទាហរណ៍ដូចជាចំនួនករណីចាចំនួនករណីថាព្រោះថានៅពេលចាដូចឃើញហ្នឹងនៅពេលដែលប្រធានចាប្រធានកបហ្នឹងគឺចង់និយាយថាគណៈកម្មការមុនគណៈកម្មការការិយាល័យរាប់សន្លឹកឆ្នោតចាប្រធានគណៈកម្មការហ្នឹងគាត់ធ្វើការប្រកាសពីការបិទការបោះឆ្នោតនៅការិយាល័យរបស់ខ្លួនប៉ុន្តែបើនៅមានអ្នកបោះឆ្នោតដើរចេញចូលទៀតនោះយើងរាប់ថាមានមួយករណីចាហ្នឹងយើងសម្រាប់អ្នកបោះឆ្នោតមួយអ្នក
ប៉ុន្តែបើមានអ្នកបោះឆ្នោតចំនួន5អ្នកមានសកម្មភាពដូចគ្នានេះដែរយើងរាប់ថា5ករណីឧទាហរណ៍ថានៅពេលដែលប្រកាសបិទការបោះឆ្នោតហើយចាចឹងអ្នកសង្កេតការត្រូវចងចាំនៅពេលដែលប្រកាសបិទការបោះឆ្នោតហើយប្រធានចាប្រធានប្រកាសបិទការបោះឆ្នោតហើយតែពេលនោះយើងនៅឃើញថាមានមនុស្សម្នាក់ដែលគាត់មានភារកិច្ចត្រូវតចូលនៅក្នុងនឹងចាដូចជាអ្នកបោះឆ្នោតគាត់អត់មានតួនាទីជាមន្ត្រីការិយាល័យរដ្ឋចលឹកឆ្នោតហើយគាត់ចូលចាចូលនៅការិយាល័យហ្នឹងនៅពេលដែលគេប្រកាសបិទហ្នឹងបើមួយអ្នកចាម្នាក់ស្មើនឹងមួយករណីចាអញ្ចឹងអ្នកសង្កេតការត្រូវចងចាំមួយអ្នកស្មើនឹងមួយករណីហើយបើ5អ្នកបើអ្នកសង្កេតការឃើញថាពេលប្រកាសបិទការបោះឆ្នោតហ្នឹងប្រកាសបិទការបោះឆ្នោតហើយនៅតែមានអ្នកបោះឆ្នោតចេញចូលចំនួន5នាក់អ្នកសង្កេតការត្រូវតែដឹងថា5នាក់ស្មើនឹង5ករណីអញ្ចឹងពេលដែលគេបិទប្រកាសបិទការិយាល័យបោះឆ្នោតនឹងហើយនៅតែមានអ្នកបោះឆ្នោតដើរចូលមួយនាក់យើងគិតថាមួយករណីចា5នាក់យើងគិតថា5ករណីអញ្ចឹងយើងអាចបំពេញតម្រងសំណួរអង្កេតបានចាអញ្ចឹងអ្នកសង្កេតការត្រូវចងចាំហើយមួយទៀតនៅមុនពេលរាប់ចលឹងឆ្នោតហ្នឹងយើងសង្កេតឃើញថាហឹបឆ្នោតរបូតសាវឃ្លុំយើងរាប់ថាមានមួយករណីចាដូចជាខ្ញុំបញ្ជាក់មិញអញ្ចឹងនេះពេលមុនធ្វើការរាប់ហ្នឹងមុនធ្វើការចាក់ហឹបចាក់សញ្ញាឆ្នោតចេញពីហឹបឆ្នោតហ្នឹងគឺអ្នកសង្កេតការត្រូវសង្កេតមើលថាតើសាវហ្នឹងមានរបូតឬក៏យ៉ាមានរបូតឬក៏ខូចអីមិនដែរទេចាបើឃើញមានយើងគិតថាបើមានការរបូតចាគេថារបូតសាវឃ្លុំហ្នឹងយើងរាប់ថាមានមួយករណីចាអញ្ចឹងអ្នកសង្កេតការត្រូវចងចាំចាហើយមួយទៀតសូមធ្វើការណែនាំមួយទៀតចានៅពេលម៉ោង3រសៀលហ្នឹងចានៅពេលម៉ោង3រសៀលនៅថ្ងៃទី3ខែមិថុនាឆ្នាំ2012ចានៅថ្ងៃខែឆ្នាំដដែលនៃការបោះឆ្នោតនឹងដោយអ្នកសង្កេតការបានឃើញការិយាល័យបោះឆ្នោតคล้ายជាការិយាល័យរាប់ចលឹកឆ្នោតចាយើងពោលថានៅពេលបោះឆ្នោតនឹងយើងហៅថាការិយាល័យបោះឆ្នោតដល់ពេលចាប់ពេលបោះឆ្នោតការិយាល័យនោះនឹងคล้ายជាការិយាល័យរាប់ចលឹកឆ្នោតហើយគណៈកម្មការបោះឆ្នោតដែលហៅថាកកបហ្នឹងនឹងคล้ายជាចានឹងคล้ายជាគណៈកម្មការរាប់ចលឹកឆ្នោតយើងហៅថាកករចាដូច្នេះអ្នកសង្កេតការត្រូវកត់ត្រាចំនួនចលឹកឆ្នោតនៅការិយាល័យដែលខ្លួនបាននឹងកំពុងសង្កេតក្នុងប្រអប់ខាងក្រោមចាអញ្ចឹងអ្នកសង្កេតការត្រូវកត់ត្រាចាពេលចាកត់ត្រាទី1ចាសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងដូចនាងខ្ញុំបានប្រាប់ពីខាងលើអញ្ចឹងចាសញ្ញាឆ្នោតដែលទទួលបានជាក់ស្ដែងអញ្ចឹងចាគឺឧទាហរណ៍ថា700នេះសញ្ញាឆ្នោតនេះគឺយើងទទួលបានពីខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលលោកបានផ្ដល់ជូនទៅសញ្ញាឆ្នោតក្នុងមួយការិយាល័យចាហើយយើងសរសេរជាអក្សរ700សញ្ញាចាដូចខាងលើដែរហើយបន្ទាប់មកយើងកាត់ពីចំនួនសញ្ញាឆ្នោតខូចចាចំនួនសញ្ញាឆ្នោតខូចឧទាហរណ៍ថាដូចខាងលើដែរ50សញ្ញាបន្ទាប់មកអ្នកសង្កេតការត្រូវសរសេរជាអក្សរនៅខាងនេះចាសេជាអសតបមកយើងកាត់ពីចំនួនសញ្ញាឆ្នោតដែលមិនបានប្រើចាសញ្ញាឆ្នោតមិនបានប្រើបែរថាមានអត់មានបានគូសចាសញ្ញាឆ្នោតអត់មានបានគូសអត់បានប្រើអីទាំងអស់គឺឧទាហរណ៍ថា100សញ្ញាចាអញ្ចឹងចំនួនអ្នកបោះតបមកយើងនឹងចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតចាចំនួនអ្នកបោះឆ្នោតបានបោះឆ្នោតចាឧទាហរណ៍ឃើញគណៈកម្មការចាគណៈកម្មការការិយាល័យបោះឆ្នោតនឹងរាប់សញ្ញាឆ្នោតលោកថា650ចា650សញ្ញាចាចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោត
គាត់ផ្ទៀងផ្ទាត់ជាមួយនឹងបញ្ជីចាបន្ទាប់មកគាត់នឹងធ្វើការបូកសរុបចំនួនសញ្ញាឆ្នោតដែលមាននៅក្នុងហិបឆ្នោតចាអញ្ចឹងធ្វើម៉េចឧទាហរណ៍ថាចំនួននេះមាន650ចាអញ្ចឹងធ្វើគឺត្រូវតែស្មើគ្នាចាចំនួនសញ្ញាឆ្នោតដែលក្នុងហិបឆ្នោតហើយនឹងចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតគឺត្រូវតែស្មើគ្នាក្នុងករណីដែលបើអ្នកសង្កេតការឃើញនៅក្នុងការយឡៃនឹងចាំគណៈកម្មការកាយឡៃរបស់នឹងរាប់សញ្ញាឆ្នោតនឹងលោកថាចំនួនអ្នកបោះឆ្នោតឲ្យបានបោះឆ្នោតដែលគាត់ទៀងផ្ទាត់នឹងជីនឹងចំនួនឆ្នោតនឹងឃើញមានឧទាហរណ៍ថា649តែដល់ពេលគាត់បើកទៅក្នុងចំនួនឆ្នោតដែលគាត់រាប់នៅក្នុងហិបឆ្នោតនឹងឃើញ650តែថាចំនួន2នេះគឺអត់ត្រូវគ្នាចាអញ្ចឹងគាត់ជិះមានបញ្ហាហើយអញ្ចឹងធ្វើម៉េចអ្នកសង្កេតការទៅធ្វើម៉េចចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតនឹងត្រូវតែស្មើនឹងចំនួនសញ្ញាឆ្នោតដែលមានក្នុងបញ្ជីចាអញ្ចឹងគួរតែចងចាំថាចំនួននេះចាចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតត្រូវតែស្មើនឹងចំនួនសញ្ញាឆ្នោតដែលមានក្នុងហិបឆ្នោតតោះពូទៅគេពូអ្នកបោះឆ្នោតដែលគាត់មកបោះឆ្នោតហ្នឹងពេលដែលគាត់ទទួលបានសញ្ញាឆ្នោត1គាត់គូសហើយគាត់ត្រូវតែដាក់ក្នុងហិបឆ្នោតអញ្ចឹងត្រូវតែចងចាំថាចំនួនអ្នកបោះឆ្នោតចំនួនអ្នកបោះឆ្នោតត្រូវតែស្មើនឹងចំនួនសញ្ញាឆ្នោតដែលមាននៅក្នុងហិបมันអាចមានមួយណាលើសគ្នាបានទេចា៎ហើយអ្នកសង្កេតការត្រូវបំពេញជាអសចា៎នៅខាងកឡោនៅខាងក្រោយនេះចា៎បំពេញជាអសចាអញ្ចឹងបន្ទាប់ពីអ្នកសង្កេតការកត់ត្រានៅចំនួនសញ្ញាឆ្នោតចំនួនអ្នកបោះឆ្នោតនៅក្នុងទម្រងសង្កេតរួចហើយអ្នកសង្កេតការអាចចាធ្វើការសង្កេតដែលផ្ដោតទៅលើសំណួរមួយមួយនៅក្នុងទម្រងសង្កេតដែលយើងបានផ្ដល់ជូនចាអ្នកសង្កេតការអាចមើលសំណួរទី21ចាសំណួរទី21គឺសួរថាតើមានអ្នកគ្មានភារកិច្ចត្រូវបានអនុញ្ញាតឲ្យដើរចេញចូលការិយាល័យបោះឆ្នោតនៅពេលប្រកាសបិទដែរឬទេចាពេលប្រកាសបិទដែរឬទេអញ្ចឹងអ្នកសង្កេតការមើលខាងនេះចានេះគឺជាការណែនាំមួយថានៅពេលដែលអ្នកមានសិទ្ធិបោះឆ្នោតចុងក្រោយបង្អស់ចាបានបោះឆ្នោតរួចនិងបានចេញផុតពីការិយាល័យប្រធានគណៈកម្មការកាយឡ័យបោះឆ្នោតត្រូវចាត់សមាជិកទទួលបន្ទុកសម្ដាប់ធ្នាប់ចាត់វិធានការចាំបាច់ដើម្បីការពារច្រកចូលកាយឡ័យបោះឆ្នោតកុំឲ្យមានមនុស្សចេញចូលណាកុំឲ្យមានមនុស្សចេញចូលហើយដូចជាយើងខ្ញុំមានការណែនាំពីខាងលើអញ្ចឹងចាដូចបន្ទាប់ពីបិទការយឡ័យបោះឆ្នោតហើយតើអ្នកសង្កេតការត្រូវសង្កេតថាតើមានអ្នកគ្មានភារកិច្ចឧទាហរណ៍ថាអ្នកបោះឆ្នោតចាស់ចាអ្នកគ្មានភារកិច្ចត្រូវបានអនុញ្ញាតឲ្យដើរចូលការិយាល័យបោះឆ្នោតនឹងពេលប្រកាសបិទដែរឬទេចាដូចនាងខ្ញុំបានរៀបរាប់អញ្ចឹងឧទាហរណ៍អ្នកសង្កេតការឃើញថាមានបញ្ហាអញ្ចឹងអ្នកមានអ្នកគ្មានភារកិច្ចដើរចូលមែនអញ្ចឹងអ្នកសង្កេតការត្រូវគូសថាមានបញ្ហាតបមកតើមានចំនួនប្រមាណករណីចាចំនួនករណីដូចនាងខ្ញុំបានបង្ហាញអញ្ចឹងចំនួនករណីហ្នឹងគឺសំដៅឧទាហរណ៍អ្នកសង្កេតការមើលទៅឃើញពេលប្រកាសបិទហើយមានអ្នកបោះឆ្នោតម្នាក់គាត់ដើរចូលអញ្ចឹងយើងគូសថាមានមួយករណីតបមកមានកំឡុងពេលហ្នឹងមាន2អ្នកដើរចូលទៀតគ្មានភារកិច្ចដើរចូលយើងគូស2ករណីត្រូវចងចាំថាមួយអ្នកស្មើមួយករណីចាមួយអ្នកស្មើមួយករណីអញ្ចឹងបើទី1ឃើញមានម្នាក់ដើរចូលយើងគូសថាមួយករណីមាន1បន្ទាប់មកលើកទី2យើងឃើញមាន2អ្នកដើរចូលយើងគូសថាយើងគូស2ករណីចាគូស2ករណីយើងធ្វើដូចនេះចាអ្នកសង្កេតការអាចគូសអញ្ចឹងទៅមានយើងងាយស្រួលចាងាយស្រួលដែលយើងបាច់សេលេខមកប្របាក់លុបហើយមួយទៀតសរុបមិនដឹងឧទាហរណ៍ថាអ្នកទី1ពេលអ្នកបោះឆ្នោតទី1គាត់ដើរចូលទៅនៅពេលដែលគេប្រកាសបិទហើយគាត់ដើរចូលទៅតបមកមានខាងគណៈបកនយោបាយចាភ្នាក់ងារគណៈបកនយោបាយគាត់ធ្វើការប្តឹងបើគាត់ធ្វើការប្តឹងយើងគូស1ចាអ្នកទី1ហ្នឹងហើយបើ
លើកទី2មានតែ2អ្នកហ្នឹងគាត់អត់មាន2អ្នកដែលគាត់ដើរចូលហ្នឹងយើងគូសតែ2ករណីទៀតហ្នឹងបើអត់មានខាងណាប្តឹងទេចាប្តឹងបណ្ដឹងយើងអាចសេជាយើងដូចអ្នកសង្កេតការបានដឹងហើយមានបណ្ដឹងជាបណ្ដឹងផ្ទាល់មាត់និងបណ្ដឹងជាលិលាអសអញ្ចឹងបណ្ដឹងផ្ទាល់មាត់ហ្នឹងបើអ្នកងារគណៈបកនយោបាយបានប្តឹងដោយផ្ទាល់មាត់ទៅនឹងប្រធានចាប់ធានកាយាល័យរដ្ឋសញ្ញលក្ខណោតនឹងយើងចាត់ទៀតបណ្ដឹងផ្ទាល់មាត់ហើយបណ្ដឹងដែលបណ្ដឹងលីលាអសគឺការប្រើប្រាស់បំពេញទម្រង់1202ចាអញ្ចឹងបើក្នុងករណីលើកទី2បើអត់មានខាងណាប្តឹងភ្នាក់ងារគណៈបញ្ញោបាយគាត់ប្តឹងទេយើងអត់បាច់គូសទេបើគាត់ប្តឹងយើងគូសចាអញ្ចឹងឧមាថាពីករណីខាងក្រោយហ្នឹងបើភ្នាក់ងារគណៈបញ្ញោបាយគាត់បានប្តឹងចាបានថាគាត់ដើរចូលជាមួយគ្នាឧមាថា2អ្នកហ្នឹងគាត់ដើរចូលជាមួយគ្នាយើងគូសថាមាន2ករណីតែក្នុងហ្នឹងគឺអ្នកសង្កេតអ្នកភ្នាក់ងារគណៈបញ្ញោបាយគាត់ប្តឹងហ្នឹងគាត់ប្តឹងម្ដងនឹងជាមួយគ្នាយើងគូសថាមួយពីរបណ្ដឹងហើយបណ្ដឹងនោះត្រូវបានគេដោះស្រាយដែរឬទេចាហើយមិនបានដោះស្រាយប្រហែលអ្នកសង្កេតការសរុបថាចំនួនដែលមិនបានដោះស្រាយហ្នឹងប្រហែលបណ្ដឹងគឺនៅខាងនេះឧទាហរណ៍ថាចាមានពីរបណ្ដឹងហ្នឹងត្រូវទៅភ្នាក់ងារគណៈបញ្ញោបាយគាត់បានប្រឹងទោះជាបណ្ដឹងផ្ទាល់មាត់ក្តីជាលិលាអសក្តីចាតើបានមានពីរបណ្ដឹងហ្នឹងមិនបានដោះស្រាយប្រហែលឧទាហរណ៍មិនបានដោះស្រាយ2អ្នកសង្កេតការចាអាចឧទាហរណ៍ថាលើកទី1ចាអ្នកសង្កេតការអាចដាក់ថា2ចា2បណ្ដឹងយើងសេលេខ2ចាឬក៏មួយទៀតអ្នកសង្កេតការអាចគូសក៏បានឧមាថាបណ្ដឹងទី1បណ្ដឹងទី1ហ្នឹងពេលយើងគូសហើយចាពេលយើងគូសហ្នឹងបន្ទាប់មកភ្នាក់ងារគណៈបកនយោបាយហ្នឹងគាត់ប្តឹងអត់បានដោះស្រាយអ្នកសង្កេតការអាចគូសមិនបានដោះស្រាយចាបន្ទាប់មកបើចំដឹងទី2ចាបណ្ដឹងទី2អ្នកងារគណៈបញ្ញោបាយគាត់បានប្តឹងចាបានប្តឹងបើបានដោះស្រាយចាបានដោះស្រាយយើងអាចយើងមិនបាច់គូសទេបើមិនបានដោះស្រាយចាំយើងគូសចាយើងចាបើឧទាហរណ៍មិនបានដោះស្រាយទៀតចាំយើងគូសទៀតហើយអ្នកសង្កេតការចាយើងអាចគូសដូចដូចចេះឬក៏មួយអ្នកសង្កេតការអាចសរសេរចាសរសេរជាបញ្ជាក់ទៅថាមិនបានដោះស្រាយពីបណ្ដឹងចាឬក៏បានដោះស្រាយចាឬក៏មួយទៀតថាបានដោះស្រាយចាឬក៏មួយទៀតយើងដាក់ថាឬក៏ចាឬក៏មួយទៀតយើងដាក់ថាបានដោះស្រាយឬក៏បានដោះស្រាយបានដោះស្រាយមួយចាបែរថានេះយើងគូថាមិនបានដោះស្រាយមួយហើយបានដោះស្រាយមួយចាអ្នកសង្កេតការអាចសរសេរចឹងក៏បានចាអញ្ចឹងចូលដល់សំណួរទី2ថាតើមានបញ្ហាមិនមូលផ្ចិតសន្ទះបិទប្រឡោះសម្រាប់សោកសញ្ញលក្ខណោតឬមិនចាក់សោខ្លុំហឹបឆ្នោតដែរឬទេដូចជាបានរាយរ៉ាប់ពីខាងលើចឹងអ្នកសង្កេតការត្រូវមើលចាសោនៅហឹបឆ្នោតនឹងតើមានមិនបានចាក់សោខ្លុំឬក៏មិនបិទសន្ទះបិទប្រឡោះចាសម្រាប់សោកសញ្ញលក្ខណោតដែរអត់ចាអញ្ចឹងអ្នកបើមានបញ្ហាអ្នកសង្កេតថាដាក់ថាមានបញ្ហាហើយចាឲ្យនឹងមានប្រមាណករណីចាមានប្រមាណករណីយើងអ្នកសង្កេតការគូសចាគូសករណីនៅខាងនេះចាឧមាមានមួយករណីចាតើពេលហ្នឹងមិនដឹងបានដោះស្រាយដែរអត់សរុបមិនដឹងបានឧមាសុខមិនដឹងមួយហើយមិនបានដោះស្រាយអាចថាមួយចាមួយអញ្ចឹងទៅចាចូលដល់មួយទៀតយើងអ្នកសង្កេតការត្រូវសង្កេតពីភាពមិនប្រក្រតីការគម្រាមកំហែងចានៅក្នុងពេលរាប់សញ្ញាឆ្នោតចាហើយអ្នកសង្កេតការអាចមើលសំណួរទី23ចា23តើមានការរំខានរារាំងដល់ដំណើរការរាប់សញ្ញាឆ្នោតដែរឬទេចាព្រោះថាយើងមើលទៅនៅក្នុងការយឡ័យរាប់សញ្ញាឆ្នោតហ្នឹងថាតើមានការរំខានឬក៏រារាំងដល់ការរាប់សញ្ញាឆ្នោតដែរអត់ចាបើមានយើងគូថាមានបញ្ហាបន្ទាប់មកអ្នកសង្កេតការអាចយើងកេតមើលទៅតើក្នុងពេលរាប់សញ្ញាឆ្នោតហ្នឹងមានការរំខានប្រមាណករណី
យើងគូកករណីនៅខាងនេះចាឧទាហរណ៍ថាមាន2ករណីចាឲ្យសរុបបណ្ដឹងអត់ចាថាសរុបបណ្ដឹងមាន2ដែរហើយបណ្ដឹងប្រមាណមិនបានដោះស្រាយអាចថាឧទាហរណ៍ថា1មិនបានដោះស្រាយចា1មិនបានដោះស្រាយហើយដូចជានៅក្នុងការណែនាំយើងថាអញ្ញាធិការគ្រប់លំដាប់ថ្នាក់ដែលទទួលខុសត្រូវចំពោះការងារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការងារដទៃទៀតត្រូវផ្ដល់កិច្ចសហប្រតិបត្តិការដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដើម្បីរក្សាសវត្ថិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈក្នុងសម័យបោះឆ្នោតនិងក្រោយសម័យបោះឆ្នោតចា៎អញ្ចឹងតកតងទៅនឹងការរំខានរារាំងដល់ដំណើរការរាប់សិលឹកឆ្នោតចាអ្នកសង្កេតការអាចបានសង្កេតហើយមួយទៀតតកតងទៅនឹងចាការតើមានចាតើមានអ្នកយកអាវុធជាតិផ្ទុះចូលទៅក្នុងការិយាល័យរាប់សិលឹកឆ្នោតដែរឬទេចាយើងមើលទៅក្នុងហ្នឹងថានៅពេលពូថាការិយាល័យការិយាល័យរាប់បោះឆ្នោតនឹងបានបញ្ចប់នៅម៉ោង3ចាអញ្ចឹងអ្នកបោះឆ្នោតអ្នកសង្កេតការទៅមើលថាតើនៅពេលរាប់ការិយាល័យរាប់សិលឹកឆ្នោតនឹងមានខាងណាគាត់យកអាវុធជាតិផ្ទុះអីចូលទៅក្នុងបរិវេណនៃការខាងក្នុងក្រោយម៉ោង15ក្រោយម៉ោង3រសៀលដែរឬទេចាដូចជាការណែនាំថាប្រធានការិយាល័យបោះឆ្នោតត្រូវប្រកាសបិទការបោះឆ្នោតនៅម៉ោង3រសៀលចាដូច្នេះជនគ្រប់រូបដែលមានបំណងបោះឆ្នោតមិនត្រូវអនុញ្ញាតឲ្យចូលទៅក្នុងបរិវេណខាងក្នុងក្រោយម៉ោង3បានទេចា៎ហើយជនដែលមានសិទ្ធិបោះឆ្នោតក្រោយម៉ោង3ហ្នឹងហើយអនុញ្ញាតឲ្យបោះឆ្នោតហ្នឹងគឺជនដែលស្ថិតក្នុងការិយាល័យបោះឆ្នោតឬក្នុងបរិវេណខាងក្នុងនៃម៉ោងនៅម៉ោង5ចា៎ម៉ោង3មិនម៉ោង5ទេម៉ោង15ម៉ោង15ហ្នឹងគឺម៉ោង3រសៀលចាម៉ោង3រសៀលចាម៉ោង3រសៀលចាម៉ោង3រសៀលដូច្នេះអ្នកសង្កេតការត្រូវសង្កេតថាតើនៅពេលនោះបន្ទាប់ពីការប្រកាសបិទហ្នឹងតើមានអ្នកណាយកជាតិផ្ទុះចាអាវុធអីចូលក្នុងការិយាល័យរដ្ឋសិលឹកឆ្នោតដែរទេបើមានយើងគូថាមានបញ្ហាតើមានការយកចូលហ្នឹងប្រមាណករណីឧទាហរណ៍ថាម្នាក់យកចូលយើងគូថាមួយករណីម្នាក់ទៀតយកចូលយើងគូមួយករណីទៀតហើយតើមានបណ្ដឹងអត់មកថាសរុប2បណ្ដឹងដែរហើយបណ្ដឹងទាំងនោះមិនបានដោះស្រាយឬក៏មិនបានដោះស្រាយបើមិនបានដោះស្រាយយើងគូថា2តែមិនបានដោះស្រាយចា៎ហើយមួយទៀតនៅពេលដែលប្រកាសបិទហ្នឹងចា៎នៅពេលដែលប្រកាសបិទការបោះឆ្នោតហ្នឹងគឺការរាប់ចង់បញ្ជាក់ឲ្យអ្នកសង្កេតការបានដឹងដែរថាការរាប់សញ្ញលឹកឆ្នោតត្រូវធ្វើនៅការិយាល័យបោះឆ្នោតនីមួយចាក្នុងឃុំសង្កាត់ចាបន្ទាប់ពីការបិទការបោះឆ្នោតហើយបន្ទាប់មកគេនឹងធ្វើកំណត់ហេតុនៃការបោះឆ្នោតរួចលើកលែងតែការបោះឆ្នោតណាដែលមិនអាចរាប់សញ្ញលឹកឆ្នោតនៅទីនោះដោយសារតែករណីប្រធានសាក់ឬក៏អសន្តិសុខផ្សេងផ្សេងចាហើយបន្ទាប់មកគេនឹងរៀបចំចាឃើញគេនឹងរៀបចំតុកធំមួយដោយអ្នកសង្កេតការបានឃើញអញ្ចឹងនេះតុកធំមួយចាតុកធំមួយហ្នឹងចាតុកធំមួយឬតុកច្រើនផ្គុំគ្នាចាឬតុកច្រើនផ្គុំគ្នានិងកៅអី4សម្រាប់សមាជិកគណៈកម្មការការិយាល័យរាប់សិលឹកឆ្នោតដោយដាក់នៅចំកណ្ដាលបន្ទប់ដើម្បីឲ្យភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការនានាដើរចុះឡើងជុំវិញតុកក្នុងការសង្កេតតាមដានកិច្ចសហប្រតិបត្តិការនៃការរាប់សិលឹកឆ្នោតចាដូចអ្នកសង្កេតការបានឃើញអញ្ចឹងនេះចាគេដាក់តុកមួយចាតុកធំមួយឬក៏តុកច្រើនផ្គុំគ្នាតុកច្រើនផ្គុំគ្នាបន្ទាប់មកមានខាងគេដាក់កៅអី4ចាកៅអី4នេះចាគេដាក់កៅអី4នេះដើម្បីឲ្យសមាជិកគណៈកម្មការកាយឡ័យរាប់សញ្ញាឆ្នោតហ្នឹងគាត់ធ្វើការដូចថាធ្វើការអង្គុយចាអង្គុយដើម្បីធ្វើការចាគាត់អង្គុយចាមានដូចថាមាន
เลขาธิการหรือก็มีประธานอนุประธานจะทำการอังกฤษในทางนี้ตื้อตัวม้าคือเนี่ยสังเกตกาจากเนี่ยสังเกตกาก็โดยชีพเนี่ยเนี่ยสังเกตกาก็โดยชีพเนี่ยเงียขณะปั่นโยบายยังเคยเนี่ยเงียขณะปั่นโยบายจากกอดอาจดาจุงเวงตกจากได้อาจมือตะเลยสังเกตตะเลยดำนากาในการรับสัญลักษณ์ชนะบานจากโดยมวยเตี้ยจะจองมหาเนี่ยสังเกตกาหอยดังจะนี่จะคือเทียนกอดหนึ่งเทวกาหาจะรวบสัญลักษณ์ชนะหาสัญลักษณ์ชนะนั้นจะนี่กอดหาตบเมาเมียนคางเมียนเลขาหรือกอดเทียนจะหรือกอดเมียนสมาชิกคณะกรรมการรวบสัญลักษณ์ชนะมวยเตี้ยกอดหนึ่งเทวกากอดตราจะเลขาให้นางจามินยี่เต้คือสมาชิกคณะกรรมการรับสัญลักษณ์ชนะนักกวาดนางทวีการกู้ท่าคณะปะนาบานสัญลักษณ์ชนะประมาณจ่าให้ประตัวเมาส์มีนคางเพียงเงียคณะปะโยบายก็โดยจีเนสังเกตการบอกอังกาก็โดยจีบอกคอมเฟรนทวีการสังเกตจ่าสังเกตตะเลือดดำนาการในการหายจ่าหายนางกู้จ่าหายนางกู้สัญลักษณ์ชนะได้มีการเมียนเรียบจำมือเตี้ยคือในเลือกดาขยันนั่งคือในเปย์ได้เมียนประเทียนกอดหายสัญลักษณ์ชนะนั่งคือเมียนสมาชิกมือเตี้ยในแหละกูจังแผนเงียขณะแผนเงียสังเกตการระบบคอมเฟลจ้าส่งไปที่อิบานใช่ปะแผนเงียสังเกตการระบบคอมเฟลเตอร์เทอร์การสังเกตปีดำนาการในการหายจ้าหายหายหายจ้าหายระบบหายสัญลักษณ์ชนะนั้นถ้าคณะปะนาปีคณะปะนาได้บานสัญลักษณ์ชนะหายตัวเมายังเถิดสังเกตแต่เลยการกู้ระบบสมาชิกคณะกรรมการรับสัญลักษณ์ชนะนั้นได้กดกู้ในเลยกระดาษเขียนยังเถิดเธอไม่เพียงตัวผู้ชวนกาเนี่ยหายจานเนี่ยหายสัญลักษณ์ชนะนั้นกดอุติหอท่าคณะปะกอเกกู้คณะปะกอตีเกกู้คณะปะกอตีแต่กดหายท่าคณะปะคอจังยังเถื่อเพียงตรวจมือหายเชียบเซเนี่ยได้กู้ในเลยกระดาษเขียนหนึ่งคางโดยท่าประเทียนกดกู้กดหายท่าคณะปะกอใต้กดกู้คณะปะคอกดกู้ท่าคณะปะคอจังเนี่ยสังเกตการเถื่อมือปีกะไหนหนึ่งนะเถื่อมือปีกะไหนหนึ่งได้ในเปย์ได้เนี่ยหายนึงหายเขาให้เนี่ยกู้นึงกู้เขาจะโดยในเปย์ได้หายเขาหนึ่งกู้เขาจังเนี่ยสังเกตการระบบคอมเฟรลมันจำบัดเทวกากู้จากู้กู้ท้าขณะปะนาบานประมาณนี่ควรนะเปย์ควรนะครอนแต่เทวกาสังเกตในเปย์กาหาวในเปย์ในเปย์กาหาวจ้าก็ยังประดาวแต่เลือกกาหาวให้นังกากู้ตาสมาชิกขณะกรรมการรับสัญลักษณ์ชนะนั้นกอดหาวเต้กอดกู้เต้ได้หรือเตจ้าก็หาตรายหรือกุตรายได้หรือเตะผัวทาเปคลามีนคณะปะแผนเงียคณะปะโยบายกวาดช่วยกากู้สัญลักษณ์ชนะได้กวาดบานนี่ให้กวาดบานลือนี่ให้จังยังอาจำใบตะกุโดยกวาดเตะส่งบ่มรามห้ามเนี่ยสังเกตการบอกคอมเฟลจะห้ามเนี่ยสังเกตการคอมเฟลจะห้ามเนี่ยสังเกตการคอมเฟลจังก้อยในชิงไงจ้ะโดยยังเคยนี่หายกอดจ้ะกอดนี่ของมือนะตั้งออกนี้ตรงมือจองจำกอดนี่คือก้อยชิงไงปีกไหลรวบจ้ะปีกไหลหายหายสัญลักษณ์จ้ะกไหลหายหนึ่งก้อนก้อยรวบเนี่ยสังเกตการเถิดแต่เธอไม่จ้ะช่อจ้ะช่อช่อในขางนี้จ้ะช่อในขางนี้ดำใบดำใบสังเกตแต่เลือจ้าในเปสังเกตในเปได้สมาชิกคณะกรรมการหารอบสัญลักษณ์ชนะนั้นกวาดเทวกาหาแต่กวาดหาตรมตร์จ้ากวาดหาตรมตร์โดยตนนั้นสัญลักษณ์ชนะได้หรือเต้ตอบเมาตาเนี่ยกู้นั้นกู้ตรมตร์จ้าหาตรมตร์ตรมตร์โดยสัญลักษณ์ชนะโดยสัญลักษณ์ชนะหนึ่งกู้ตรมมวยเตี้ยกู้ตรมตร์กู้ตรมตร์โ
ដូចទៅនឹងសញ្ញាឆ្នោតដែលបានហើយចាអញ្ចឹងអ្នកសង្កេតការត្រូវចងចាំអញ្ចឹងហាមអ្នកសង្កេតការអង្គុយឆ្ងាយពីកន្លែងគូសហើយនឹងអង្គុយមិនថាអង្គុយទេចាហាមអ្នកសង្កេតការសង្កេតនៅឆ្ងាយពីកន្លែងគូសចាគូសហើយនឹងកន្លែងហាលអញ្ចឹងអ្នកសង្កេតការត្រូវទៅធ្វើណាឈរនៅចាឈរនៅចិត្តនេះហើយកុំអង្គុយនៅឆ្ងាយចេះអញ្ចឹងសូមបំរាមថានេះគឺជាការធ្វើការអង្គុយខុសចាខុសហើយមួយទៀតអត់ចាំបាច់គូសនៅពេលដែលខាងសមាជិកគណៈកម្មការរត់សញ្ញាឆ្នោតគាត់ហាវហើយនឹងគាត់ហាវនឹងយើងអត់ចាំបាច់គូសដោយទៅនឹងភ្នាក់ងារគណៈបកនយោបាយដែលគាត់គូសចង់ដឹងថាតើគាត់បានស្លឹកឆ្នោតប្រមាណទេចាអញ្ចឹងសុំហាមនឹងមួយចាចាហើយបន្ទាប់មកយើងមើលទៀតចានៅចំពោះមុខនៅចំពោះមុខភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការទាំងអស់ប្រធានចាប្រធានគណៈកម្មការរាប់សញ្ញាឆ្នោតត្រូវត្រួតពិនិត្យផ្ទៀងផ្ទាត់ឲ្យបានច្បាស់ថាសោខ្លុំទាំងពីរដែលចាក់ជាប់នឹងគម្របខាងក្រៅនៃហឹបឆ្នោតស្ថិតនៅស្ថានភាពដើមប្រធានគណៈកម្មការការិយាល័យរាប់សញ្ញាឆ្នោតត្រូវយកសញ្ញាឆ្នោតម្ដងមួយសញ្ញាពីពំនូកទី1មកពិនិត្យផ្ទៀងផ្ទាត់សុពលភាពនិងកំណត់ជាសញ្ញាឆ្នោតបានការឬជាសញ្ញាឆ្នោតមិនបានការព្រមទាំងលើកបង្ហាញលើកបង្ហាញដែលបានកំណត់ហើយនោះដើម្បីឲ្យភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការអាចមើលឃើញចាហើយផ្អែកតាមប្រកាសរបស់ប្រធានគណៈកម្មការកាយឡ័យរាប់សញ្ញាឆ្នោតអនុប្រធានលេខាធិការត្រូវគូសពិន្ទុ1សម្រាប់សញ្ញាឆ្នោត1ចាដែលគណៈបកនយោបាយណាមួយត្រូវបានទទួលចាអញ្ចឹងអនុប្រធាននិងលេខាចាអនុប្រធាននិងលេខាត្រូវគូសពិន្ទុ1សម្រាប់សញ្ញាឆ្នោត1សម្រាប់សញ្ញាឆ្នោត1ដែលគណៈបកនយោបាយណាមួយត្រូវបានទទួលទោះបីប្រធានចាមួយទៀតទោះបីប្រធានគណៈកម្មការការិយាល័យរាប់សញ្ញាឆ្នោតកំណត់ថាសញ្ញាឆ្នោតបានការក្តីឬជាសញ្ញាឆ្នោតមិនបានការក្តីត្រូវប្រកាសឲ្យឮពីហេតុផលចាគឺសំខាន់ត្រូវចងចាំអ្នកសង្កេតការថាសញ្ញាឆ្នោតបានការក្តីមិនបានការក្តីប្រធានហ្នឹងគឺត្រូវប្រកាសឲ្យឮពីហេតុផលចាពីហេតុផលសម្រាប់សញ្ញាឆ្នោតនោះនឹងត្រូវអនុញ្ញាតឲ្យតំណាងគណៈបកនយោបាយនិងអ្នកសង្កេតការពិនិត្យសញ្ញាឆ្នោតបានការឬសញ្ញាឆ្នោតមិនបានការនោះនឹងឲ្យចោទជាសំណួរចំពោះហេតុផលនៃការកំណត់របស់ប្រធានចំពោះសញ្ញាឆ្នោតនោះក្នុងករណីនេះភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការមិនត្រូវបានអនុញ្ញាតឲ្យកាន់សញ្ញាឆ្នោតនោះឡើយអញ្ចឹងអ្នកសង្កេតការរបស់ Confrel ចារបស់ Confrel ត្រូវចាំឲ្យបានច្បាស់ថាយើងមិនបានអនុញ្ញាតឲ្យកាន់សញ្ញាឆ្នោតទេចាអញ្ចឹងសូមចាំឲ្យបានច្បាស់ហើយបើករណីដែលសញ្ញាឆ្នោតដែលមិនបានការអញ្ចឹងធ្វើត្រូវសង្កេតមើលថាប្រធានគាត់មានប្រាប់ថាមិនបានការហ្នឹងពីហេតុផលអីតើហេតុអីបានមិនបានការគូសខុសឬគាត់អត់គូសសោះចាឬក៏យ៉ាងម៉េចអញ្ចឹងអ្នកសង្កេតការត្រូវចាំឲ្យបានច្បាស់ហើយសញ្ញាឆ្នោតហ្នឹងគឺយើងមិនអាចធ្វើការកាន់បានទេចាហើយមួយទៀតគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវធានាឲ្យបានឲ្យមានឧបករណ៍ចាំបាច់មួយចំនួនក្នុងការិយាល័យរាប់សញ្ញាឆ្នោតដូចជាមានតុញ៉ាតុកៅអីគ្រប់គ្រាន់សម្រាប់មន្ត្រីរាប់សញ្ញាឆ្នោតចាសម្រាប់មន្ត្រីរាប់សញ្ញាឆ្នោតអញ្ចឹងអ្នកសង្កេតការដឹងពីនីតិវិធីដែលបានរាយរាប់ខាងលើហើយអ្នកសង្កេតការអាចធ្វើការអង្កេតពាក់ព័ន្ធទៅនឹងសំណួរដែល Confrel យើងបានចាបានកំណត់ឧទាហរណ៍ថាតើមានបញ្ហាពន្យាពេលការរាប់សញ្ញាឆ្នោតក្នុងការិយាល័យរាប់សញ្ញាឆ្នោតដែរឬទេចាអញ្ចឹងបើមានពន្យាពេលការរាប់ដោយគ្មានដូចថាដោយគ្មានដល់ថាមានបញ្ហាអត់មានហេតុផលសមស្របហើយ
គឺអ្នកសង្កេតការណ៍ថាតើមានការបញ្ជាពេលនោះដែរឬទេចាអញ្ចឹងបើមានបញ្ហាយើងគូសថាមានបញ្ហាតបមកចាអាចបញ្ជាពេលហ្នឹងយើងថាមានមួយករណីចាហើយតើមានមិនដឹងដែរឬទេបើមានយើងថាសរុបមិនដឹងចាមិនដឹងហ្នឹងมันបានដោះស្រាយយើងដាក់មួយដែរចាហើយមួយទៀតតើមានបញ្ហាមិនអនុញ្ញាតឲ្យភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការចូលរួមសង្កេតដំណើរការរាប់សញ្ញាឆ្នោតដែរឬទេចាដូចជាបានប្រាប់ពីខាងលើនឹងដែរថាភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការត្រូវទៅចូលរួមសង្កេតដំណើរការរាប់សញ្ញាឆ្នោតចាបើអត់មានអនុញ្ញាតទេអញ្ចឹងអ្នកសង្កេតការគូថាមានបញ្ហាហើយយើងអាចរាប់ពីចំនួនករណីចាតើមានបញ្ហាមិនបង្ហាញឲ្យអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយពិនិត្យសោខ្លុំមុននឹងបើកគម្របហឹបឆ្នោតដែរឬទេចាអញ្ចឹងយើងត្រូវមើលថាតើបើអត់បង្ហាញអ្នកសង្កេតការពិនិត្យឬក៏ភ្នាក់ងារគណៈបកនយោបាយពិនិត្យសោខ្លុំមុននឹងបើកគម្របហឹបឆ្នោតទេយើងអ្នកសង្កេតការគូថាមានបញ្ហាចាហើយយើងអាចកំណត់នេះចំនួនករណីចាយើងធ្វើដូចខាងលើដែរតើមានការរាប់សញ្ញាឆ្នោតដោយអានញាប់ពេកឬមិនបានបង្ហាញឲ្យឃើញច្បាស់ពីការគូសសញ្ញាឆ្នោតដែរឬទេចាដោយអ្នកសង្កេតការអញ្ចឹងអ្នកសង្កេតការនៅក្នុងការយាល័យរាប់សញ្ញាឆ្នោតនោះអ្នកសង្កេតការអាចសង្កេតឃើញថាតើមានការអានញាប់ពេកឬក៏មិនបង្ហាញឲ្យច្បាស់ពីការគូសសញ្ញាឆ្នោតបើមានបញ្ហានេះអ្នកសង្កេតការតើគូសថាមានបញ្ហាហើយតើក្នុងនោះមានប្រមាណករណីចាឧទាហរណ៍ថាតាក់ទងទៅនឹងសញ្ញាឆ្នោតចាសញ្ញាឆ្នោតដែលគាត់បង្ហាញនោះមកថាដំបូងមាន4 5ករណីទៅគាត់មិនបង្ហាញចាហើយយើងអាចចាមាន4 5សញ្ញាឆ្នោតមិនបានបង្ហាញយើងគូសថា4 5ករណីចាតើមានភាពត្រឹមត្រូវលើការប្រកាសលទ្ធផលនៃការរាប់សញ្ញាឆ្នោតដែរឬទេចាសូមថយទៅខាងលើតិចថាពេលដែលអ្នកវេទការគូសថាចំនួនករណីហើយតើសង្កេតមើលថាតើនៅក្នុងនោះមានបណ្ដឹងដែរឬទេបើមានតើសរុបប្រមាណបណ្ដឹងហើយបណ្ដឹងប្រមាណមិនបានដោះស្រាយចាហើយចាចូលមកដល់សំណួរទី29តើមានភាពមិនត្រឹមត្រូវលើការប្រកាសលទ្ធផលនៃការរាប់សញ្ញាឆ្នោតដែរឬទេចារៀងអ្នកសង្កេតការនៅក្នុងការយាល័យរាប់សញ្ញាឆ្នោតអ្នកសង្កេតការអាចមើលទៅចាសង្កេតឃើញថាតើមានភាពមិនត្រឹមត្រូវលើការប្រកាសលទ្ធផលដែរឬទេចាអញ្ចឹងអ្នកសង្កេតការបើមានយើងគូថាមានបញ្ហាចាហើយមានប្រមាណករណីចាមានប្រមាណករណីយើងអាចគូចាក្នុងនឹងយើងសង្កេតឃើញមួយករណីយើងតាមមួយករណីពួកក្នុងការប្រកាសលទ្ធផលនៃការរាប់សញ្ញាឆ្នោតអាចមានម្ដងអញ្ចឹងយើងគិតថា1ចាហើយតើមានមិនដឹងដែរឬទេចាបើមានមិនដឹងឧទាហរណ៍ថាគណៈបកមិនដឹងហ្នឹងចាមាន2គណៈបកគាត់ប្រដឹងយើងគូថា2ទៅចាហើយមិនដឹងហ្នឹងបានដោះស្រាយដែរឬទេបើមិនបានដោះស្រាយយើងដាក់ថាមិនបានដោះស្រាយចាតើមានការទទួលស្គាល់ថាបានការនឹងការបដិសេធលើសញ្ញាឆ្នោតមិនបានការដោយមិនអនុញ្ញាតឲ្យអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយធ្វើការត្រួតពិនិត្យដែរឬទេចាដូចជាបានរាយរ៉ាប់ពីខាងលើអញ្ចឹងធម្មតាសញ្ញាឆ្នោតដែលបានការឬមិនបានការគឺប្រធានគណៈកម្មការកាយឡ័យរាប់សញ្ញាឆ្នោតនឹងនៅពេលដែលបដិសេធទៅលើសញ្ញាឆ្នោតបានការចាប្រធានគណៈកម្មការរាប់កាយឡ័យរាប់សញ្ញាឆ្នោតនឹងប្រាប់ពីហេតុផលនឹងប្រាប់ពីហេតុផលតាហេតុអីបានជាសញ្ញាឆ្នោតនោះមិនបានការចាអញ្ចឹងត្រូវប្រាប់ឲ្យអ្នកសង្កេតការចាអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយចាធ្វើការត្រួតពិនិត្យតែចាំថាភ្នាក់ងារគណៈបកនយោបាយក៏ដូចជាអ្នកសង្កេតការមិនត្រូវធ្វើការកាន់សញ្ញាឆ្នោតឡើយចាអញ្ចឹងបន្ទាប់មកបើអ្នកសង្កេតការយល់ឃើញសង្កេតទៅឃើញថាអត់មានការអនុញ្ញាតឲ្យអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយធ្វើការត្រួតពិនិត្យទេនោះយ៉ាងនឹងមានបញ្ហាចាហើយមានប្រមាណករណីឧទាហរណ៍ទៅបដិសេធទៅនឹងសញ្ញាឆ្នោតបានការមិនបានការចាបដិសេធទៅនឹងសញ្ញាឆ្នោតមិនបានការហ្នឹងមិនអនុញ្ញាតឲ្យគណៈបកនយោបាយភ្នាក់ងារសង្កេតការចាបានដឹងពីហេតុផលមកថាមាន3 4សញ្ញាឆ្នោតចា4សញ្ញាឆ្នោត
ចឹងអ្នកសង្កេតការគូថាមាន4ករណីចា4ករណីបន្ទាប់មកតើនៅពេលនោះតើមានខាងគណៈបញ្ញោបាយគាត់ធ្វើការប្តឹងដែរឬទេចាមានការប្តឹងអត់ថាសរុបបណ្ដឹងប្រមាណឧទាហរណ៍ថាសរុបបណ្ដឹងគាត់ប្តឹង4បណ្ដឹងហើយមិនបានដោះស្រាយ4បណ្ដឹងយើងដាក់ថាមិនបានដោះស្រាយ4បណ្ដឹងចាចាបន្ទាប់មកសំណួរទី31តើមានបញ្ហាខ្វះខាតសម្ភារៈសំខាន់សំខាន់ដែលធ្វើឲ្យមានការរាំងស្ទះដល់ដំណើរការការរាប់ចលឹកឆ្នោតដែរឬទេចាដូចជានៅដូចជាបានរាយរ៉ាប់ពីខាងលើថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវតែរៀបចំសម្ភារៈសំខាន់សំខាន់ដូចជាតុកៅអីចាបើសម្ភារៈណាមួយដែលធ្វើឲ្យរាំងស្ទះដល់ដំណើរការបោះឆ្នោតដូច្នេះអ្នកសង្កេតការត្រូវគូថាមានបញ្ហាហើយមានប្រមាណករណីចាខ្វះខាតប្រមាណករណីចាមានចាអ្នកសង្កេតការគូថាមានឧទាហរណ៍ថា3ករណីចាហើយមានបណ្ដឹងដែរឬទេបណ្ដឹងប្រមាណបណ្ដឹងឧទាហរណ៍ថា3បណ្ដឹងចា3បណ្ដឹងហើយមិនបណ្ដឹងប្រមាណដែលមិនបានដោះស្រាយចា3បណ្ដឹងបណ្ដឹងប្រមាណដែលមិនបានដោះស្រាយចាឧទាហរណ៍ថា3បណ្ដឹងអត់បានដោះស្រាយអញ្ចឹងយើងត្រូវគូររបៀបនេះចាគូររបៀបនេះចាហើយមួយទៀតចាមួយទៀតចង់បង្ហាញពីនីតិវិធីមួយចំនួនដូចជាធានចាប្រធានគណៈកម្មការកាយឡ័យរាប់សញ្ញាឆ្នោតត្រូវចាត់ចែងវិច្ខ្ចប់កំណត់ហេតុនៃការបោះឆ្នោតនិងកំណត់ហេតុនៃការរាប់សញ្ញាឆ្នោតនៅកាយឡ័យរបស់ខ្លួនចានៅកាយឡ័យរបស់ខ្លួននឹងព្រមទាំងសម្ភារៈឯកសារបោះឆ្នោតផ្សេងទៀតបញ្ជូនទៅគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ឃុំនិងសង្កាត់ចាអញ្ចឹងអ្នកសង្កេតការត្រូវចាំថានៅពេលដែលជាប់ចាប់រាប់សញ្ញាឆ្នោតហើយប្រធានគាត់ត្រូវវិច្ខ្ចប់កំណត់ហេតុពីការបោះឆ្នោតនិងកំណត់ហេតុនៃការរាប់សញ្ញាឆ្នោតហើយជាពិសេសសម្ភារៈឯកសារបោះឆ្នោតផ្សេងទៀតបញ្ជូនទៅគណៈកម្មការជាតិគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់ហើយបន្ទាប់មកប្រធានការិយាល័យប្រធានការិយាល័យរាប់សញ្ញាឆ្នោតត្រូវដាក់បង្ហាញកំណត់ហេតុនៃការរាប់សញ្ញាឆ្នោតចាដូចចែងក្នុងប្រការ11.4ចាចែងក្នុងខាងលើចំពោះភ្នាក់ងារគណៈបកនយោបាយនិងអ្នកសង្កេតការដើម្បីពិនិត្យចាដូចបានរាយរាប់ពីខាងលើហ្នឹងចាហើយប្រធានគណៈកម្មការរាប់សញ្ញាឆ្នោតហ្នឹងត្រូវអនុញ្ញាតឲ្យភ្នាក់ងារគណៈបកនយោបាយព្រមទាំងអ្នកសង្កេតការជាតិនិងអន្តរជាតិបានសង្កេតមើលក្នុងដំណើរការនៃការរៀបចំវិច្ខ្ចប់សម្ភារៈឯកសាររបស់ឆ្នោតសម្រាប់បញ្ជូនទៅគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់និងបានកត់ត្រាលេខសោខ្លុំផងចាយើងធ្វើអញ្ចឹងចាហើយមួយទៀតចានៅពេលរាប់សញ្ញាឆ្នោតចប់សពគ្រប់នៅតាមការិយាល័យរាប់សញ្ញាឆ្នោតនីមួយៗត្រូវបញ្ជូនលទ្ធផលបោះឆ្នោតទៅគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់ចាតែបើករណីយប់ពេកនិងសភាពការសន្តិសុខដែលបណ្ដាលឲ្យគណៈកម្មការការិយាល័យបោះរាប់សញ្ញាឆ្នោតនឹងបញ្ជូនលទ្ធផលទៅគណៈកម្មការឃុំរៀបចំការបោះឆ្នោតឃុំសង្កាត់នឹងមិនបានចាអញ្ចឹងប្រធានធានគណៈកម្មការកាយឡ័យរបស់សញ្ញាឆ្នោតនឹងត្រូវប្រាប់ដល់អ្នកសង្កេតការនិងភ្នាក់ងារគណៈបញ្ញោបាយឲ្យដឹងអំពីផ្ទះនិងទីតាំងសុវត្ថិភាពដែលត្រូវរក្សាទុកលទ្ធផលនោះហើយអ្នកសង្កេតការមានសិទ្ធិស្នាក់នៅទីតាំងទាំងនោះដើម្បីឃ្លាំមើលបានចាអញ្ចឹងដូចរាយរ៉ាប់ពីខាងលើអញ្ចឹងចាអញ្ចឹងគណៈបញ្ញោបាយក៏ដូចអ្នកសង្កេតការជាតិនិងអន្តរជាតិនឹងយើងត្រូវមើលពីការរៀបចំដំណើរការរៀបចំនិងវិក្ខប់សម្ភារៈហើយបើក្នុងហើយជាពិសេសគឺកាត់លេខសោខ្លុំចាហើយអ្នកទទួលមកលទ្ធផលហ្នឹងគាត់ត្រូវប្រធាននឹងត្រូវផ្ញើទៅគណៈកម្មការរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់ហើយបើយប់ពេកក្នុងករណីយប់ពេកដែលគាត់មិនអាចផ្ញើលទ្ធផលទៅបានត្រូវប្រាប់អ្នកសង្កេតការនិងភ្នាក់ងារគណៈបញ្ញោបាយឲ្យដឹងពីកន្លែងដែលគាត់ត្រូវរក្សាទុកលទ្ធផលនោះហើយអ្នកសង្កេតការមានសិទ្ធិស្នាក់នៅទីនោះដែរចាចាមួយទៀតចាយើងបន្ទាប់ពីដឹងពីករណីមួយចំនួនអញ្ចឹងអ្នកសង្កេតការយើងមើលពីសំណួរទី32ថា
តើមានបញ្ហាមិនបង្ហាញកំណត់ហេតុនៃការបោះឆ្នោតនិងរាប់សញ្ញាឆ្នោតចំពោះអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយដែរឬទេចាយើងធ្វើដូចករណីខាងលើដែរបើមានបញ្ហាគូថាមានបញ្ហាតើមានប្រមាណករណីចាមានប្រមាណករណីចាមកមួយករណីសរុបបណ្ដឹងតើមានអត់បណ្ដឹងចាបណ្ដឹងមានអាចថាមួយហើយដោះស្រាយអត់បើមិនបានដោះស្រាយយើងដាក់មិនបានដោះស្រាយចាអញ្ចឹងខាងនេះគឺមិនបានដោះស្រាយចាសំណួរទី33តើមានបញ្ហាមិនអនុញ្ញាតឲ្យអ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយសង្កេតមើលរាល់ដំណើរការនៃការរៀបចំនិងវេចខ្ចប់សម្ភារៈឯកសារបោះឆ្នោតសម្រាប់បញ្ជូនទៅគណៈកម្មការរៀបចំថ្នាក់ឃុំសង្កាត់ដែរឬទេចាអញ្ចឹងដោយបង្ហាញពីខាងលើអញ្ចឹងថាអ្នកសង្កេតការជាតិភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការអន្តរជាតិអាចមើលពីដំណើរការនៃការរៀបចំនិងវេចខ្ចប់ហើយជាពិសេសក៏សម្ភារៈឯកសារបោះឆ្នោតមួយចំនួនចាហើយបើប្រធានចាឬក៏សមាជិកគណៈកម្មការកាយឡ័យបោះឆ្នោតគាត់អត់អនុញ្ញាតឲ្យមើលទេយើងគិតថាមានបញ្ហាចាតាក់ឲ្យចំនួនប្រមាណចាតាក់ចំនួន1បើ1គូស1ចាបណ្ដឹងប្រមាណចាអាចបណ្ដឹងថា1ហើយសរុបមានសរុបមិនបានដោះស្រាយប្រមាណចាអាចថា1ឧទាហរណ៍ណាគាត់នេះគាត់ជាឧទាហរណ៍អញ្ចឹងសម្រាប់អ្នកសង្កេតការសង្កេតដោយផ្ទាល់ចាចំពោះចំនួនទី34ចាតើមានបញ្ហាមិនផ្ដល់ព័ត៌មានដល់អ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយអំពីផ្ទះឬទីតាំងសុវត្ថិភាពដែលទទួលដែលរក្សាទុកលទ្ធផលបោះឆ្នោតនៅគណៈកម្មការកាយឡ័យដែរឬទេចាប្រាប់សិលឹកឆ្នោតដែរឬទេអញ្ចឹងដោយបរិຫານមិនអញ្ចឹងថាបើប្រធានគណៈកម្មការកាយឡ័យរាប់សិលឹកឆ្នោតនឹងធ្វើបញ្ជូនលទ្ធផលទៅគណៈកម្មការរៀបចំបោះឆ្នោតថ្នាក់ឃុំសង្កាត់តែនៅពេលដែលករណីឧបមាយកពេកដែលលទ្ធផលនឹងបញ្ជូនដល់គណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់ទេប្រធានត្រូវតែបើគាត់ទុកនៅកន្លែងណាមួយគាត់ត្រូវតែប្រាប់ពីទីតាំងចាពីការរក្សាទុកលទ្ធផលនោះទៅដល់អ្នកសង្កេតការនិងភ្នាក់ងារគណៈបកនយោបាយអញ្ចឹងបើអត់ប្រាប់ទេអ្នកសង្កេតការអាចគូសចាថាមានបញ្ហាចាហើយមានចាប្រមាណករណីអ្នកសង្កេតការត្រូវតែបំពេញនៅកន្លែងនេះបណ្ដឹងប្រមាណហើយសរុបប្រមាណមិនបានដោះស្រាយចាមួយវិញទៀតកំណត់ត្រានៃការរាប់សញ្ញាឆ្នោតដែលអ្នកសង្កេតការត្រូវតែបំពេញនឹងគឺថាអ្នកសង្កេតការបំពេញពីតើអ្នកមានឈ្មោះតើអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុបក្នុងការិយាល័យនោះមានប្រមាណអ្នកអ្នកសង្កេតការអាចគូសសរុបចាឧទាហរណ៍ថាទាំងអស់អ្នកមានឈ្មោះមិនមែនថាអ្នកទៅបោះឆ្នោតទេអ្នកមានឈ្មោះក្នុងបញ្ជីឧទាហរណ៍អ្នកមានឈ្មោះក្នុងបញ្ជីឧទាហរណ៍ថា650អ្នកចាហើយស្រីប្រមាណអ្នកចានេះជាអាការឧទាហរណ៍ទេហើយស្រីប្រមាណអ្នកអាចថាស្រី300អ្នកចាហើយជាពិសេសអ្នកសង្កេតការត្រូវតែបំពេញបើអាចចំពោះយុវជនប្រមាណអ្នកសង្កេតការអាចសេនៅខាងនេះហើយស្រីប្រមាណអ្នកចាឧទាហរណ៍ថា80អ្នកចាស្រីប្រមាណអ្នកអ្នកសង្កេតការអាចត្រូវគូសនៅកន្លែងនេះចាសេនៅកន្លែងនេះជាពិសេសគឺអ្នកកើតចាយុវជននឹងដែលកើតចន្លោះពីឆ្នាំ1982ដល់ឆ្នាំ1994ចាគឺអ្នកសង្កេតការអាចបំពេញហើយមួយទៀតខាងលើគឺអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតក្នុងការិយាល័យនោះអញ្ចឹងនេះជាចំនួនអ្នកដែលបានមកបោះឆ្នោតគឺថាអ្នកដែលមានឈ្មោះក្នុងបញ្ជី650តែអ្នកដែលបានបោះឆ្នោតដែលមកបោះឆ្នោតនឹងមាន600អ្នកអ្នកសង្កេតការត្រូវទៅសេ600អ្នកស្រីប្រមាណអ្នកឧទាហរណ៍ថាស្រី250អ្នកអញ្ចឹងចាហើយអ្នកដែលកើតចន្លោះឆ្នាំ1982ដល់ឆ្នាំ1994តើយុវជនមានប្រមាណអ្នកចាដែលបានមកបោះឆ្នោតខាងលើនៅក្នុងបញ្ជីចាខាងក្រោមនេះខាងលើក្នុងបញ្ជីខាងក្រោមនេះអ្នកមកបោះឆ្នោតចាមានយុវជនប្រមាណអ្នកចាឧទាហរណ៍50អ្នកស្រីដែលបានមកហ្នឹងគឺមានឧទាហរណ៍ថា30អ្នកអីចឹងទៅចាអញ្ចឹងអ្នកសង្កេតការអាចសាកសួរព័ត៌មានទាំងនេះពីមន្ត្រីការិយាល័យរាប់សញ្ញាឆ្នោតដើម្បីបានព័ត៌មានទាំងនេះចាបន្ទាប់មកអ្នកសង្កេតការចាត្រូវតែបំពេញចាអ្នកសង្កេតការធ្វើការកត់ត្រាលទ្ធផលសម្លេងឆ្នោតនៃគណៈបកនយោបាយនីមួយនីមួយដែលទទួលបានហើយសម្រាប់ព័ត៌មានផ្សេងទៀតសូមសាកសួរមន្ត្រីការិយាល័យរាប់សញ្ញាឆ្នោត
ចាមន្ត្រីការិយាល័យរដ្ឋសំណាក់ឆ្នោតចាដូចជានៅកន្លែងនេះចាទី1ចាទី1គឺគណៈបកប្រជាជនកម្ពុជាចាដែលយើងអ្នកសង្កេតការឃើញចាព្រោះនៅក្នុងនេះយើងឃើញមាន10គណៈបកដែលបានចុះឈ្មោះនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់តែនៅក្នុងឃុំសង្កាត់របស់អ្នកសង្កេតការដែលសង្កេតអាចគឺមានគណៈបកដែលចូលឈ្មោះហ្នឹងគឺអត់មានដល់10ទេអញ្ចឹងអាច3 4 5 6ចាអញ្ចឹងអ្នកសង្កេតការត្រូវទៅកត់ថាចំលែងឆ្នោតដែលទទួលបានចាឈ្មោះគណៈបកឧទាហរណ៍គណៈបកប្រជាជនកម្ពុជាទទួលបានប្រមាណអ្នកសង្កេតការត្រូវសេជាលេខនៅកន្លែងនេះចាគណៈបកសំរៀងស៊ីចានេះទទួលបានប្រមាណសំរៀងស៊ីទទួលបានប្រមាណហ្វុនស៊ីនពេជ្រទទួលបានប្រមាណចាសិទ្ធិនោះទទួលបានប្រមាណជាងកាលឃុំសង្កាត់ខ្លះអត់មានគណៈបកដែលនៅក្នុងនេះទេអញ្ចឹងអ្នកសង្កេតការត្រូវយើងកត់ទៅគណៈបកដែលអ្នកសង្កេតការបានថាកត់ទៅគណៈបកដែលចុះឈ្មោះនៅក្នុងឃុំសង្កាត់របស់អ្នកសង្កេតការអង្កេតចានៅក្នុងការយាល័យផងហើយអ្នកសង្កេតការសេលេខចាហើយ CSR ដូចជាយើងបានឧទាហរណ៍នៅខាងក្រោយនេះចាដូចអ្នកសង្កេតការឃើញនេះគាត់ជាការឧទាហរណ៍យើងគាត់ឧទាហរណ៍ទេអ្នកសង្កេតការត្រូវសេលេខឧមាថាគណៈបកប្រជាជនកម្ពុជាបាន35សំឡេង5សំឡឹកចាសំឡឹកហើយសរសេរជាអក្សរដូចចេះមកអ្នកបកសំរងស៊ីបានប៉ុណ្ណេះសំឡេង35ដែរយើងសរសេរជាអក្សរអ្នកបកហ្វុនស៊ីនពេជ្របានប៉ុណ្ណេះសំឡេងសរសេរជាអក្សរចាសិទ្ធិមនុស្សបានប៉ុណ្ណេះសំឡេងយើងសរសេរជាអក្សរគណៈបណ្ឌរដំរណរិទ្ធយើងបានប៉ុណ្ណេះសំឡឹកចាហើយសរសេរជាអក្សរជាងអ្នកសង្កេតការទៅធ្វើដូចនេះចាតែធ្វើដូចនេះបន្ទាប់មកយើងសរុបតើសញ្ញាស្នោតដែលបានការសរុបសញ្ញាស្នោតដែលបានការហើយសរុបសញ្ញាស្នោតដែលមិនបានការបាទក្នុងន័យនេះគឺគាត់មានសញ្ញាស្នោតមិនបានការឯងបានថានៅក្នុងហឹបស្នោតដែលអ្នកបោះស្នោតមកបោះហ្នឹងគឺអត់មានសញ្ញាស្នោតណាដែលមិនបានការឯងបានថាយន្តការសញ្ញាស្នោតខ្លះអ្នកបោះស្នោតគាត់អត់គូសអាហ្នឹងយើងថាសញ្ញាស្នោតមិនបានការតែនៅក្នុងករណីនេះអត់មានទេអញ្ចឹងបើមានអញ្ចឹងអ្នកសង្កេតការត្រូវតែទៅសេនៅខាងក្រោមនេះចាពីស្លឹកឆ្នោតបានការសរុបស្លឹកឆ្នោតមិនបានការសរុបហើយសរសេរជាអក្សរផងចាសរសេរជាអក្សរផងហើយជាពិសេសគឺអ្នកសង្កេតការត្រូវសរសេរពីចំនួនស្លឹកឆ្នោតនៅក្នុងហឹបឆ្នោតសរុបចាមានប្រមាណចាត្រូវទៅសេនៅខាងនេះចាត្រូវទៅសេនៅខាងនេះចាដូចជានេះអញ្ចឹងចាដូចជាអ្នកសង្កេតការឃើញអញ្ចឹងស្លឹកឆ្នោតបានការសរុប665មិនបានការអត់មានអញ្ចឹងហឹបឆ្នោតក្នុងសញ្ញាឆ្នោតក្នុងហឹបឆ្នោតអាចមានត្រូវមាន165ដោយសារតែសញ្ញាឆ្នោតមិនបានការសរុបនឹងអត់មានតែបើឧទាហរណ៍ថាស្លឹកឆ្នោតបានការសរុបមានចាបានការសរុបមាន165ហើយសញ្ញាឆ្នោតមិនបានការសរុបមានឧទាហរណ៍ថាមាន35អញ្ចឹងសញ្ញាឆ្នោតក្នុងហឹបឆ្នោតគឺត្រូវតែមានចាត្រូវតែមាន200ចា200ចា200អញ្ចឹងវាដោយសារតែនេះអត់មានសញ្ញាឆ្នោតមិនបានការអញ្ចឹងសញ្ញាឆ្នោតបានការស្មើនឹងសញ្ញាឆ្នោតក្នុងហឹបឆ្នោតសរុបចាអញ្ចឹងយើងធ្វើអញ្ចឹងចាហើយនៅចំណុចនេះដែរតម្រូវឲ្យអ្នកសង្កេតការធ្វើការកត់ត្រានៅចំនួនសញ្ញាឆ្នោតដែលគណៈបកនីមួយនីមួយទទួលបាននៅក្នុងការយាល័យរាប់សញ្ញាឆ្នោតចាហើយចង់ភ្ញាក់មួយទៀតដែរថានៅពេលរាប់សញ្ញាឆ្នោតចប់សពគ្រប់នៅតាមការយាល័យរាប់សញ្ញាឆ្នោតនីមួយនីមួយហ្នឹងអ្នកសង្កេតការត្រូវធ្វើការផ្ទៀងផ្ទាត់លទ្ធផលជាមួយនឹងភ្នាក់ងារគណៈបកនយោបាយពីការកត់ត្រាតើដូចគ្នាដែរឬទេបានថាតើអ្នកគណៈបកនយោបាយហើយទៅនឹងអ្នកដែលគណៈកម្មការការិយាល័យរដ្ឋសន្តិឆ្នោតដូចគ្នាអត់បើអត់ដូចគ្នាចាតើចាអត់ដូចគ្នាបើមិនដូចគ្នាទេមូលហេតុអ្វីហើយខុសប្រមាណចាខុសប្រមាណអ្នកដែរចាអញ្ចឹងសូមធ្វើការបើមិនដូចគ្នាសូមលើកពីមូលហេតុខុសចំនួនប្រមាណហើយខុសលទ្ធផលជាមួយគណៈបកណាចាសូមបញ្ជាក់ពីមូលហេតុនៅខាងក្រោមនេះចាអញ្ចឹងរបៀបនឹងការណែនាំនៅក្នុងការរាប់នៅពេលរាប់សញ្ញាឆ្នោតហ្នឹងចាគឺមានប៉ុណ្ណេះចាអញ្ចឹងសូមអរគុណចាបន្ទាប់ពីនេះចានាងខ្ញុំសូមបង្ហាញចាប
បង្ហាញថាអ្នកសង្កេតការព្រោះថានៅក្នុងអ្នកសង្កេតការនឹងប្រើប្រាស់ទម្រង់សង្កេតនៅថ្ងៃចាទម្រង់សង្កេតចាទម្រង់សង្កេតនៅថ្ងៃបោះនឹងរាប់សន្លឹកឆ្នោតអញ្ចឹងអ្នកសង្កេតការនៅលើទម្រង់សង្កេតនឹងមានការបំពេញចាបំពេញនៅលើទម្រង់សង្កេតនឹងដូចជាឈ្មោះចាឈ្មោះអ្នកសង្កេតការលេខការិយាល័យបោះនឹងរាប់សន្លឹកឆ្នោតហើយជាពិសេសគឺឈ្មោះទីតាំងការិយាល័យនិងទីតាំងសង្កេតការភូមិចាឬក៏ឃុំអីជាដើមអញ្ចឹងដូច្នេះនៅពេលនេះចាយើងនឹងប្រាប់ថាតើអ្នកសង្កេតការត្រូវបំពេញយ៉ាងម៉េចចាត្រូវបំពេញយ៉ាងម៉េចនៅក្នុងទម្រង់សង្កេតចាអញ្ចឹងនៅពេលដែលអ្នកសង្កេតការលើកនៅទម្រង់សំណួរទម្រង់សង្កេតហ្នឹងនៅពេលដែលអ្នកសង្កេតការសង្កេតចប់ឬក៏អាចអ្នកសង្កេតការអាចធ្វើការបំពេញមុនអង្កេតក៏បានដែរតកតតងទៅនឹងឈ្មោះអ្នកសង្កេតការចាឈ្មោះអ្នកសង្កេតការដូចអ្នកសង្កេតការឃើញនេះគឺឈ្មោះអ្នកសង្កេតការអ្នកសង្កេតការអាចសរសេរឈ្មោះចាឧទាហរណ៍ថាឈ្មោះឧទាហរណ៍ថាឈ្មោះចាឧទាហរណ៍ឈ្មោះសួងសឿនចាឧទាហរណ៍ថាខ្ញុំឈ្មោះសួងសឿនចាហើយបន្ទាប់មកលេខការិយាល័យបោះនឹងរាប់លេខការិយាល័យបោះនឹងរាប់នឹងបានហាត់លេខការិយាល័យដែលអ្នកសង្កេតការអង្កេតនៅពេលបោះនឹងរាប់ចាពេលបោះនឹងរាប់អញ្ចឹងអាចជាលេខការិយាល័យឧទាហរណ៍ថាលេខ0ចា0069ចាលេខ0069ដែលអ្នកសង្កេតការសង្កេតនៅការិយាល័យដែលបោះនឹងរាប់នឹងអញ្ចឹងអ្នកសង្កេតការត្រូវដឹងថាលេខការិយាល័យដែលខ្លួនឯងសង្កេតនៅពេលបោះនឹងរាប់នឹងតើលេខនឹងលេខប្រមាណចាមួយទៀតឈ្មោះទីតាំងការិយាល័យឈ្មោះទីតាំងការិយាល័យនឹងគឺសំដៅទៅលើឧទាហរណ៍ចង់ប្រាប់អ្នកសង្កេតការឧទាហរណ៍ថាទីតាំងការិយាល័យនឹងគេធ្វើនៅមកថានៅសាលាបឋមសិក្សាឧទាហរណ៍ថាអូស្ងួតបឋមសិក្សាអូស្ងួតនៅក្នុងបឋមសិក្សានឹងមានការិយាល័យច្រើនចាមានការិយាល័យច្រើនណាមានការិយាល័យច្រើនអញ្ចឹងម្ដុំហ្នឹងយើងហៅថាទីតាំងឈ្មោះទីតាំងការិយាល័យចាដូចជាបឋមសិក្សាអូស្ងួតចាអញ្ចឹងអ្នកសង្កេតការត្រូវដាក់ឈ្មោះទីតាំងដែលដែលអ្នកសង្កេតការបានសង្កេតនឹងឈ្មោះទីតាំងការិយាល័យបានថាឧទាហរណ៍ថានេះអ្នកសង្កេតការសង្កេតនៅក្នុងការិយាល័យ0069នេះស្ថិតនៅក្នុងបឋមសិក្សាអូស្ងួតចឹងអ្នកសង្កេតការត្រូវសេបបឋមសិក្សាអូស្ងួតនៅខាងនេះចាបឋមសិក្សាអូស្ងួតតបមកទីតាំងអ្នកសង្កេតការចាទីតាំងដែលសង្កេតការដែលអ្នកសង្កេតការសង្កេតនៅការិយាល័យនៅភូមិណាដូចជាឧទាហរណ៍ថាភូមិកខ្ញុំគាត់ឧទាហរណ៍ទេឧទាហរណ៍ថានៅឃុំអូប្រាសាទណាថាអូប្រាសាទចាស្រុកអីយើងថាស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យចាហើយថ្ងៃខែឆ្នាំបំពេញតម្រងគឺយើងនៅថ្ងៃទី3ខែ6 2012បន្ទាប់មកអ្នកសង្កេតការត្រូវតែហត្ថលេខានៅលើបន្ទាត់នេះបន្ទាប់មកយើងពេលដែលបញ្ជូនទៅតំណាក់តំណងស្រុកអ្នកតំណាក់តំណងស្រុកនឹងធ្វើការពិនិត្យតម្រងសង្កេតនឹងបន្ទាប់មកនឹងធ្វើការចុះហត្ថលេខានៅកន្លែងនេះចាអញ្ចឹងអ្នកសង្កេតការត្រូវដឹងថានៅក្នុងថ្ងៃបោះនឹងរាប់សន្លឹកឆ្នោតនឹងអ្នកសង្កេតការត្រូវតែបំពេញទម្រង់សំណួរហើយនៅខាងលើកុំភ្លេចចាកុំភ្លេចបំពេញទម្រង់សំណួរនេះផងចាជាមួយនឹងឈ្មោះអ្នកសង្កេតការលេខការិយាល័យបោះឆ្នោតបោះនឹងរាប់សន្លឹកឆ្នោតចាសូមអរគុណ